ើអញត្រូវការញ៉ាំអីដែរអូគ្នាអ្វីក៏បានដែរសុំទៅតើលោកត្រូវការភេសជ្ជៈអីដែរខ្ញុំសុំទឹកសុទ្ធព្រោះមិនសូវស្រួលខ្លួនបានអេនេះមកណាមានការអីលើអឺខ្ញុំចង់បានស្រាបៀរអង្គរជំរាបប្រសាសន៍លើកលោកត្រូវការទឹកសាឬមួយក៏ទឹកខ្មៃអូយកទឹកសាម្ដងមកបានហើយចាស់លោកណែសំឡាញ់រត់ដងគ្នាឃើញឯងញ៉ាំតែស្រាបារាំងហើយថ្ងៃនេះមកញ៉ាំស្រាបៀរទៅវិញហើយជាស្រាបៀរអង្គរទៀតថ្ងៃនេះគ្នាស្រាបៀរម្ដងក្រែងនោះអាចបំបត្តិការនៃណៃនៅក្នុងចិត្តបានអាមកលើកដៃតែលើកទៅអើលើកដៃសាច់សាអើជើញស្លេជើញដាច់បាក់ខ្ញុំបំរើមិនបានល្អទេសូមអភ័យទោសផងបើសិននាងខ្ញុំមានការខុសឆ្គងព្រោះនាងខ្ញុំមិនសូវប៉ិនដូចបងបងមុនមុនទេនាងនិយាយនេះចង់បោកចិត្តខ្ញុំដើម្បីគ្រាន់តែឲ្យខ្ញុំញ៉ាំបាយរបស់នាងទីដឹងអីអត់ទេបើសិនជាលោកមិនជឿលោកសាក់សួរថាការហាងក៏បានដែរបើអញ្ចឹងនាងប្រហែលជាទៅមកធ្វើការទីនេះទេមើលទៅមែនទេចានាងខ្ញុំទៅទៅចូលបានប្រហែលថ្ងៃទេលោកអូអញ្ចឹងនាងជាអ្នកភ្នំពេញឬក៏មកពីតាមខេត្តចានាងខ្ញុំមកពីខេត្តបាត់ដំបងអូមកពីបាត់ដំបងហ៎ចានាងនៅម្ដុំណាចានៅភូមិដុនទៀវអូអញ្ចឹងមកជាស្អាតអូនៅបាត់ដំបងខ្ញុំជាអ្នកបាត់ដំបងដែរតែនាងមិនស្គាល់ពួកខ្ញុំទេពីព្រោះពួកខ្ញុំចេញពីបាត់ដំបងជាយូរឆ្នាំមកហើយអឺសប្ដងនាងរស់នៅជាមួយណាឬក៏នៅរៀនទីសប្ដងនេះចាលោកណានាងសុំតកបន្តិចសុំតោះលោកភ្ញៀវខាងណោះគេឲ្យខ្ញុំហើយចាំបន្តិចទៀតនាងខ្ញុំបំរើបៀជូនពួកលោកទៀតសុំតោះណាជីតានេះជាកូនចន្ទនាទៅណាមើលតែគួរឲ្យអាណិតណាញ៉ាំតែក្មួយញ៉ាំទៀតទីអលិលាំងកល្យានហើយឥឡូវហើយអលិលាំងតាមើលម្ដងណាក៏គ្នារងចាំឯងរហូតនឹងឡានគេមកទទួលឥឡូវហើយឲ្យឆាប់ឡើងញ៉ាំតែញ៉ាំតែក្មួយពីដែរបើសិនជាគ្នារកការងារធ្វើបានល្អជាងនឹងណាគ្នានឹងឈប់ធ្វើហើយធ្វើជាស្រីឡំសេទោះជាយើងល្អក៏គេមើងាយដែរនឹងឯងចង់និយាយពីភៀលងាយមិញមែនទីអត់ទេតាមប៉ិនគេផ្ដោតតម្លៃដល់យើងតែគ្នាគិតថាការងារនេះដូចជាត្រូវគេលេបខាអញ្ចឹងបឋមកល្យាណឯងគិតតែខ្លួនឯងច្រើនពេកហើយសម័យឥឡូវនេះរកអីក៏រកទៅឲ្យតែបានលុយកុំគិតច្រើនពេកគិតច្រើនវាប្រសាជាងមិនបានគិតណាស្រីម៉ៅអូនោះម៉ែម៉ាហើយអស្រីម៉ៃតម៉ៃតៃស្រីម៉ៃតាយាយតែណាកូនណាមកយាយមកចាំខ្ញុំណាអម៉ាយប់នឹងប្រហែលជាយប់ច្រើនបន្តិចទៅខ្ញុំមកដល់ផ្ទះអឺកុំអត់តែម្នាក់ឯងណាអ៊ំខ្លាចមានបញ្ហាតាមផ្លូវចាអ៊ំណាកូនឯងទីម៉ៃមានខ្ញុំម្នាក់ដែរម៉ៃកំប្រួយណាណាកូនណាអម៉ាចាំដាច់ខែខ្ញុំបើកប្រាក់ខែឲ្យចាំខ្ញុំជូនប្រាក់អ៊ំថ្លៃបាយល្ងាចហើយនឹងប្រាក់ឈ្នួលសម្រាប់អ៊ំណាអ៊ំអឺមិនអីទេថ្ងៃណាក៏បានដែរព្រោះអ៊ំស្រឡាញ់ឯងដូចជាកូនបង្កើតអញ្ចឹងអូម៉ែអញ្ចឹងខ្ញុំទៅហើយណាចាទៅចុះអញ្ចឹងខ្ញុំទៅហើយណាអ៊ំណានាំគ្នាទៅចុះក្មួយទៅយើទៅចុះម៉ែទៅហើយណាកូនណាបាយបាយម៉ែទៅចៅបាយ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 អឺលើកដៃណាអើចៃយាយចេះណាម៉ៃខ្ញុំទៅហើយអ៊ំខ្ញុំទៅហើយចានាំគ្នាម៉ៃទៅហើយណាកូនណាកុំធ្វើបាត់យាយណាអឺ
ha bye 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 nu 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 mẹ chết mà chạy đi កលយ៉ាងឯងសម្រេចចិត្តត្រឹមត្រូវហើយដែលសម្រេចចិត្តជិះឡានជាមួយគេម្នាក់នោះដែលមិនទៅជាមួយឡានក្រុមហ៊ុនធីតាតាមគ្នាសង្កេតមើលគេម្នាក់នោះគឺជាមនុស្សល្អទេឯងនេះកុំຕົកចិត្តគេពីឯងដឹងទេមនុស្សប្រុសអីលីរកຕົកចិត្តមិនបានទេតែគ្នាជឿជាក់លើចិត្តរបស់គេគ្នាធ្លាប់ខំម្ដងហើយគ្នាមិនព្រមដើរតាមកម្លាំងចាស់ទៀតទេបងឯងសម្រេចចិត្តអញ្ចឹងទៅហើយតាមឯងចុះគ្នាសុំជូនពរឯងឲ្យបានសេចក្តីសុខអរគុណអះធីតាបងឯងទៅដល់ផ្ទះមុនគ្នាជួយមើលស្រីម៉ៅផងណាហេតុអីក៏នាងនៅស្ងៀមមិនចេញស្ដីខ្ញុំចង់ស្ដាប់សំឡេងដ៏ស្រទន់របស់នាងតែពីរនាក់ណាលោកមិនទាន់មានប្រសាសន៍ថានាំនាងខ្ញុំទៅណាផងធ្វើម៉េចខ្ញុំហ៊ានមានជាបាល់ទៅនាងថាតែមើលថាខ្ញុំនាំនាងទៅណាតែលោកបានសន្យាថាជូននាងខ្ញុំទៅផ្ទះនោះចុះខ្ញុំមានបាននាំនាងទៅណាកុំឆាប់ភ័យពេកទៅមើលនាងដឹងទេថាតើគ្រប់បរិសទាំងអស់នៅពេលដែលបបួលបានស្រីលក់ស្រាបៀឡើងឡានទៅជាមួយបែបនេះតើគេមានបំណងនាំនាងទៅណាណែលោកកុំមើលនាងខ្ញុំពេកស្បែកស្បាត់តើនាងខ្ញុំព្រមឡើងឡានជាមួយលោកក៏ពិតមែនប៉ុន្តែខ្ញុំមិនធ្វើអ្វីតាមទៅចិត្តលោកនោះទេបានហើយឈប់ត្រង់នោះចុះខ្ញុំជិះម៉ូតូដុតទៅក៏បានដែរកុំឲ្យពិបាកដល់លោកអីនាងខ្ញុំអរគុណហើយដែលខំជួយមកដល់ទីនេះជប់សិនអេណាជប់សិនមើលប្រញាប់ខឹងម្ល៉េះខ្ញុំគ្មានចេតនាថាឲ្យនាងអញ្ចឹងទេជប់សិនស្ដាប់ខ្ញុំសិនណាកុំតន់ខឹងអីណែបើខ្ញុំនេះមើលស្រាលនាងខ្ញុំមិនឲ្យនាងឡើងឡានជាមួយខ្ញុំទេម្ល៉េះសុំខ្ញុំម្ល៉េះសុំលោកនាំខ្ញុំទៅសន្តិការគេបាត់ហើយមែនទេប្រកាសហើយតែខ្ញុំលោកកុំគិតថាលោកមានលុយច្រើនអាយទាំងអ្វីៗបានទាំងអស់នោះខ្ញុំសុំទោសកុំចាប់ខឹងពេកទៅមើលពាក្យចាស់លពលថាខឹងច្រើននាំតែឆាប់ចាស់ទេហើយការពិតខ្ញុំអាណិតនាងហើយខ្ញុំចង់ស្ដាប់សម្ដីនាងខ្ញុំស្រឡាញ់នាងលោកស្រឡាញ់ខ្ញុំប៉ុន្តែនាងខ្ញុំមិនបោកប្រាស់នាងទេខ្ញុំក្រក្រក្រចុះឲ្យតែមានបាក់ក្រយ៉ាងនេះតាអាចមានអ្វីទៅនាងមានចរិយាល្អវាប្រសើរបំផុតសម្រាប់ជីវិតខ្ញុំនិយាយលះបាំងអីខ្ញុំនេះអភ័ព្វណាស់ខ្ញុំធ្លាប់មានប្រពន្ធម្ដងរួចទៅហើយតាត្រូវគេផិតក្បត់រត់តាមសហាយគេទៅបាត់ទៅធ្វើឲ្យខ្ញុំរស់នៅអាស្រ័យរហូតដល់សប្តាហ៍ថ្ងៃនេះតានាងធ្លាប់មានសង្សារហើយឬនៅចាធ្លាប់តែបែកគ្នាយូរហើយចុះសប្តាហ៍ថ្ងៃនាងរស់នៅជាមួយនារីណាដែរតាខ្ញុំត្រូវប្រាប់គេថាមានកូនឬក៏យ៉ាងណាបើប្រាប់គេថាមានកូនតែគេតាខ្ញុំសូនៀងចានពេកមែនទេចាស់អត់ទេខ្ញុំនៅម្នាក់ឯងកំព្រាគ្មានឪពុកម្ដាយទេគ្មានបងប្អូនតែម្នាក់ឯងគត់ចុះបាក់ខ្ញុំចូលស្ដីដណ្ដឹងនាងតាមច្បាប់តានាងយល់ព្រមទេមិនឆាប់ទេទេមែនទេខ្ញុំនេះខ្ញុំមិនមែនយល់សពទេលោកខ្ញុំនឹងថែរក្សានាងអស់មួយជីវិតអូនមិននឹកស្មានថាសមុទ្រធំធេងបែបនេះសោះសមុទ្រធំធេងមែនតែសេចក្តីស្រឡាញ់របស់បងធំជាងសមុទ្រនេះទៅទៀតបាទ
ីតោជាងក្តីស្នេហាបងអញ្ចឹងអាចបញ្ជាក់បែបណាទេអូនចាំមើលទៅបើរសជាតិទឹកសមុទ្រនេះប្រៃរហូតដល់ពេលណានោះសេចក្តីស្នេហារបស់បងដែលមានចំពោះអូននឹងមានរហូតដល់ពេលនោះដែរអូនមិននឹកស្មានថាអូនមានថ្ងៃនេះទេបាទបាទសិនជាបងមេត្តាអូនសុខចិត្តប្រតិបត្តិតាមបងអស់មួយជីវិតបាទសិនជាអូននៅម្នាក់ឯងបងនឹងងាយស្រួលធ្វើបាត់បំលិខិតស្នាមនាំអូនទៅនៅស្រុកបារាំងជាមួយបងថាម៉េចនេះបងមិនមែនជាអ្នកស្រុកខ្មែរទេមែនហើយមែនហើយបងជាអ្នកជនខ្មែររស់នៅឯស្រុកបារាំងណាយើងនឹងទៅនៅទីនោះជាមួយគ្នាស្រីម៉ៃសូមកូនអភ័យទោសឲ្យម៉ៃផងគ្រប់យ៉ាងដែលម៉ៃធ្វើគឺដើម្បីអនាគតដ៏ល្អរបស់គ្រួសារយើងទៅថ្ងៃមុខអូនកំពុងគិតអីនឹងអត់អីទេមកពីខ្ញុំអត់ទេអញ្ចឹងទេតោះយើងទៅលេងខាងនោះទីបងម្លេះហើយឯងមរិយានេះចេះតែភ្លឹកមិនមិនដឹងទីធីតាបើអត់ពីគ្នាទៅឯងអាចជួយមើលកូនឯងគ្នាផងបានទីឈុំឯងកុំកាត់ថ្លៃណាឯងត្រូវតែតស៊ូដើម្បីកូនឯងនៅក្មេងអនាគតឯងនៅវែងឆ្ងាយណាតលយ៉ាងយើងជាមិត្តស្លាប់រស់ជាមួយគ្នាកូនឯងក៏ដូចជាកូនគ្នាដែរគ្នាមិនដែរគិតថាជាសាច់ដតៃនោះទេចាប់ពីពេលនេះតើគ្នាអស់កង្វល់ហើយគ្នាមានឯងជាមិត្តទោះជាយ៉ាងណាក៏យើងកុំបំភ្លេចគ្នាណាដែលស្ងៀមណាចៃណាដែលស្ងៀមនិយាយចង់សោះអើយកល្យាណបាត់ធីតាទៅណាមកព្រឹកហើយមិនឃើញអ្នកក្មួយចាអង្គគេទៅប៉ែតគេថាមិនស្រួលខ្លួនទៅប៉ែតណាត់ឲ្យគេទៅតាំងពីព្រឹកដើម្បីទៅពិនិត្យឈាមមុនពេលញ៉ាំអាហារអឺលៀបឲ្យម៉ាក់ទៅចៅលៀបឲ្យម៉ាក់ទៀតលៀបទៀតអើលៀបទៀតចៅលៀបទៀតចុះក្មួយត្រូវការទិញម្ហូបទេថ្ងៃហ្នឹងនឹងអាលអ៊ំនេះផ្ញើឲ្យគេទិញយកមកឲ្យអត់អីទេអ៊ំថ្ងៃនេះខ្ញុំចង់ទៅផ្សារដោយខ្លួនឯងបើសិនជាអូននៅម្នាក់ឯងងាយស្រួលណាស់ក្នុងការធ្វើបែបបត់ទៅនៅស្រុកបារាំងនោះកុំយំអីចៅកុំទៅអីណាកូនចាំមកទៅផ្សារទិញតុក្កតាឲ្យកូនណាណេះកូនពាក់ខ្សែកនេះទៅកុំយំអីណាកូនអំជួយមើលស្រីម៉ៃនិងជួយថែរក្សាខ្សែកនេះឲ្យបានល្អផងកុំឲ្យគេដកឲ្យសោះ
บ้าติดามาปรับเกยทาขยำเป็นสาวกุมยุ่ใจกุมยุ่งให้อมช่วยกุมยุ่งไอ้ใจนะเอาช่วยทายระซาใส่ไม้และขยำพองใส่ไม้ชกยมเต็งกุมยุ่งไอ้ใจกุมยุ่งชกยมเต็งไอ้ใจนะก็ไม่ได้ชกยมไอ้ใจชกยมชอบยมแต่ใจบานหายบานหายกลมยมไอ้นาใจใจนะชอบยมแต่ใจธิดาในใจแต่อันเลลิขิตนี่หมกอันเคลียบานจะจริงทางที่อันหายส่งอันอภัยโตอันเคลียพองมาจางตีดเคลียส่งพญากรหนึ่งอันให้เคลียหนึ่งพญาประหมกอันอันจะเรียงรอคายดำใบจินจำใส่ไม้នៅពេលដែលគ្នាបានសេចក្តីបារម្ភគ្នានឹងត្រឡប់មកវិញហើយយើងនឹងរស់នៅក្នុងក្រុមគ្រួសារតែមួយដោយជីវភាពល្អបំផុតពេលគ្នាកល្យាណដៃជើងស្ទើរគ្រឹកផ្លុំចុងគិតក៏គិតមិនទាន់ដកថយយ៉ាងរួមរន់គិតខ្លួនជាបាចិត្តថ្លៃគុំគិតថារូបបងគុំសាកមិនហ៊ានសួរស្រីខំហើយណាពីស្រីគុំមើលងាយថ្លៃនោះល្អមិនចាញ់បងមិនចាញ់ក្រោកឡើងប្រឹងប្រែងជាថ្មីតស៊ូមិនថយឡើយយ៉ាងណាក៏សូមកែខ្លួនយកឈ្នះខំយកឈ្នះបងមិនព្រមចាញ់ទេស្ងួនចិត្តស៊ូគឺសំខាន់ទោះស្លាប់ក៏ហ៊ានប្រថុយបងមិនខ្លាចទេស្ងួនកុំបារម្ភវែងដើម្បីស្រោពិសីបងមិនរៀតថយស៊ូស៊ូស៊ូមិនចោះចាញ់ស៊ូស៊ូស៊ូមិនចោះចាញ់ប្រថុយត្រូវប្រថុយថ្ងៃនេះមិនព្រមចាញ់ចិត្តខំប្រឹងស៊ូស៊ូស៊ូរស់រលាញ់ស៊ូទេខ្លាចអីខ្លាចទេខ្លាចអីស៊ូទេខ្លាចអីខ្លាចទេខ្លាចអីប្រឹងឈ្នះបងត្រូវខំឈ្នះបើបងចង់ឲ្យអូនស្មានត្រូវឈ្នះចិត្តស្រីបងត្រូវតែស៊ូបើឈ្នះបេះដូងពីស្រីឲ្យដូចគ្មានលក្ខណ៍ធ្វើអត់បានណាហើយបាយចិត្តមែនទេបាយចង់ស្រីដូចគេដែរមីបងមិនខ្លាចទេស៊ូខ្មៅដូចឯងអ្នកណាគេចង់មើលទេណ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 េចង់ឲ្យអ្នកចាំរៀនបីស្រោពីស្រីបងមិនរៀតថោមិនមែនចឹងទេខ្លួនព្រមថោនេះឯងមើលណោះអ្នកចម្រៀងឥឡូវនេះណាគេយកទាំងសំឡេងគេយកទាំងរូបរាងអស់បានហើយកុំគិតច្រើនពេកឥឡូវចាំមេងទៅទិញទឹកក្រូចចាំអាឯងនៅចាំត្រាំមិនទៅហើយប្រយ័ត្នផងវិញស៊ូស៊ូព្រោះស្រឡាញ់ស៊ូស៊ូស៊ូមិនចោះចាញ់ស៊ូស៊ូស៊ូមិនចោះចាញ់ប្រថុយត្រូវប្រថុយថ្ងៃនេះមិនព្រមចាញ់ចិត្តខំប្រឹងស៊ូស៊ូស៊ូព្រោះស្រឡាញ់អើយហើយមកបាត់ភ្លើងចាំហើយខ្ញុំមើលមកមើលមកស្អីម៉េចមកកន្លែងមកកន្លែងហើយខ្ញុំមើលមកមើលមកស្អីម៉េចមកកន្លែងមកកន្លែងហើយចៅម៉េចចៅចៅតែកោចៅលុយតែកោចាំតិចអូរត់ទៅខាងបាត់ហើយសំតោះលោកគេប្រកាសរកក្មួយឲ្យខ្ញុំផងក្មួយនាងឈ្មោះអីដែរនាងឈ្មោះស្រីម៉ៃដាច់ភ្លើងមិញនេះតាមែនទេចាស់លោកអឺនាងមានអាយុប្រមាណដែរចាស់10ឆ្នាំហើយ10ឆ្នាំហ៎បាទចាំមកផ្លែចាបាទអម្បាញ់មិញនេះសូមអភ័យទោសពីសំណាក់លោកស្រីនាងកញ្ញាផងដោយសារតែមានការរអាក់រអួលផ្នែកចរន្តអគ្គិសនីហើយក៏មានការជ្រួលច្បល់ព្រោះមានចោរឆក់ខ្សែកហើយឥឡូវនេះខាងសណ្ដាប់ធ្នោរបស់យើងខ្ញុំក៏បានរៀបចំរួចហើយដែរហើយក៏មានបាត់ក្មេងស្រីម្នាក់គ
គឺក្មេងស្រីមានឈ្មោះថាស្រីម៉ៅបាទដែលអម្បាញ់មិញនេះគេបានវង្វេងពីអ្នកមីងរបស់គេបើសិនជាបានលឺហើយសូមមកជួបម្ដាយមីងនៅខាងមុខឆាកបាទសូមអរគុណចាំចាំចាំអ្នកលោកនំប៉ាខ្ញុំមួយមកមីងឲ្យនំប៉ាខ្ញុំបីមកព្រួយហើយអ្នកក្មួយប្រុសនេះលុយចាអរគុណខ្ញុំកណ្ដាលនឹងចង់ធ្វើបន់ដើម្បីទីកសោបញ្ជូនទៅដល់ជីដូនជីតាដឹកគុណលោកតាមានទឹកហប់ទេខ្ញុំកណ្ដាលស្រេកទឹកអើទឹកនៅក្នុងពីងឯងទៅដងផឹកទៅអ្នកចៅយប់ថ្មនឹងហើយឯងទៅណាមកណាហើយកូនចៅអ្នកណាដែរបញ្ញាប់ទៅផ្ទះទៅកូនស្រីដើរយប់មិនល្អទេខ្ញុំកណ្ដាលបងវែងមីងខ្ញុំកណ្ដាលអត់មានឪពុកម្ដាយទេខ្ញុំកណ្ដាលអត់ស្គាល់ផ្លូវទៅផ្ទះវិញទេអើញោមជួយអាត្មាយកបនទៅចុះគន្ធុកថាសំនាងរបស់គេហើយដែលបានញោមធ្វើជាឪពុកចិញ្ចឹមរបស់គេនោះតែខ្ញុំកណ្ណាមិនបាច់និយាយទេជួយប្រោះសัตว์លោកគឺបានបនច្រើនណាស់កណ្ណាដឹកគុណណែកូនស្រីឯងឈ្មោះអីចាខ្ញុំឈ្មោះស្រីម៉ែអេមិនសមសោះបើសអញ្ចឹងនេះចាកាពីតូចមិញខ្ញុំគាត់ប្រាប់ថាខ្ញុំឈឺខ្លាំងពេកតើបានជិះគេហៅស្រីម៉ាសេម៉ាអញ្ចឹងតើអើបើអញ្ចឹងតើនៅជាមួយពុកតើណាកូនតោះតោះលីដីគុណទៅខ្ញុំកណ្ដាលលីដីគុណលីដីគុណតោះកូនតោះស្រីម៉ៅអើស្រីម៉ៅមីខ្មៅអើយអ៊ីយ៉ាអ៊ីងោណៃណាខ្ញុំឆៃមកភ្លើងឆេះណាពណ៌ខ្មៅទៅហាហាភ្លើងឆេះណាពណ៌ខ្មៅយីអូយព្រះអើយព្រះខំដល់ភ័យណាស្រីម៉ៅវាគ្រកតាំងពីព្រលឹមទៅលៀងច័ន្ទឯខ ôi ឯណោះអើយភញាក់ឡើងនឹងលោឡាទាំងព្រឹកអញ្ចឹងវាមិនល្អទេវាគ្មានសេរីសួស្តីចូលផ្ទះទេអញខំក្រោកតាំងពីព្រលឹមមកឆ្លៀតដេកនឹងខំតិចមកតាមឆាឆៅស្រីរកខ្មៅរកសអីអីយកប៉ែនីវអីព្រលឹមឡើងមួម៉ៅទាំងព្រលឹមដល់ហ្មងណាអើយគិតថាខំដេកខែមកវាបានខែម៉ោងក៏បានបន្តិចមកលោអ៊ូលោអ៊ូលោអ៊ូគ្មានបានដេកបានអើចាំមានសេរីសួស្តីណាកុំនាំរឿងចូលផ្ទះទៅទៅធ្វើការឯងទៅរឿងក្នុងផ្ទះខ្វាច់តែខ្ញុំកុំខ្វល់ម៉ែចាំទៅវិញអូម៉ែខ្ញុំសុំលុយទៅរៀនម៉ែណែឆាប់យកទៅម៉ែវាឲ្យកូនកុំភ្លេចអញណាខ្ញុំទៅម៉ែខ្ញុំទៅរៀនហើយថោមានណាកោអើយអោចាំម៉ែម៉ែហៅខ្ញុំម៉ែណែស្អីអាណាម៉ែឯងអញហ្នឹងហ៎អូប្រហែលជាតប៉ែឯងហ្នឹងទៅស្មន់ជាមួយនឹងម្ដាយវាហើយមកបោកយើងឲ្យចិញ្ចឹមវាមែនទេអត់ទេលោកតាគាត់ផ្ញើមកមែនតាអើមែនតាអើបើអញ្ចឹងមិនអីទេអញក៏ទ្រាំធ្វើជាម្ដាយឯងបណ្ដោះអសន្នយកប៉ុនសិនចុះណែលេងទៀតទៅខ្វៀលទៅព្រឹកនេះហើយចាំល្ងាចចាំទៅរៀនណែហើយបើវាពងរើសយកមកផ្ទះតាហ៊ានស៊ីកុំថាអញកាចវើយចាម៉ែអើទៅទៅអេមិនក៏មកដាក់បាយយកទៅស៊ីប្រយ័ត្នអត់ស្លាប់វើយមានតែបាយហ្នឹងម៉ែអត់មកហូបអ
អើចាំបាច់ស៊ីម្ហូបអីច្រើនពងនឹងស្ងោស៊ីបានហើយស្ងោតែមួយគ្រប់ហើយស៊ីម្ហូបឆ្ងាញ់នំតអស់បាយច្រើនទេទៅចាំម៉ែណែសោស្អីខ្ញុំមានសោយណាណែខ្ញុំគិតស៊ីត្រង់ណឹងហើយចាំស្រីមកយើងនេះច្រៀងឲ្យពួកឯងស្ដាប់ណាហេច្រៀងបាត់អីចេះអូនឹកឃើញហើយអញ្ចឹងពួកឯងចាំស្ដាប់ណាវាអីវាធំស្រងអីបែកគុំកំពេងពួយផ្កាបងអើយចាំអូនសិនរាកំពេងពួយផ្កាចាំបងមានថ្មីកំពេងពួយផ្កាចាំបងមានថ្មីម៉េចពីរស់ទេបាទពីរស់ចាក់ដៃមួយចាសូមអរគុណសូមអរគុណអរគុណសូរិយាលាព្រៃអើយរីយំក្រលូនម៉េចសោះសម្លេងប៉ុណ្ណឹងពីរស់ទេអកិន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 ប្រិយមិត្តទាំងអស់គ្នាជួយបើម៉ាតាស្រីម៉ាយ៉ាងនេះស្អាតទេថ្ងៃនេះបាញ់អញ្ចឹងស្រីម៉ាយ៉ាងនេះនឹងសម្ដែងចម្រៀងកាយវិការឲ្យពួកឯងមើលអញ្ចេះចុះពួកអ្នកទាំងអស់គ្នាជាទស្សនិកជនឯខ្ញុំនេះជាតារាចម្រៀងដ៏ល្បីល្បាញមែនទេអញអោយនាងឯងតែខ្វៀលទានាងឯងខ្វៀលទាយ៉ាងម៉េចនាងឯងខ្វៀល
ชบชบหึงไอ้กูนะหึงไอ้อะจังก็บัดเตี้ยโย่คนจะบัดเตี้ยปะปัดเด็กบัดจ่อเตื้อให้ดึงไฟกูนี่จังนะเออขมันจะจัดข้างน้อยจะเป็นนี่เยอะแต่แปะเท้ากันเจิงกูนั่นตาไงนั้นยังจับใบจ่อคันซีตังเอ้ตังก้นเฮ้ยจะจ่อเตื้ออันซีใบห้างอันซีใบห้างอันซีใบห้างบองบองไอ้นี่บ้านลอยมาดินะใจโอนพ่องมั้ยมาลอยอ่ะเวียมันคว้าเต้ทั้งไงนี่อันเติมถือชนาวไปไปไอ้มามาไอ้ยังนี่สะอาดอัดสะอาดมากปกเจ้งตับมันเต็งไอ้ไปละเงียดมันนั่งไงตับปุ๊บไอ้ดังเต้ท่านนมเนี่ยยังบ้านมาปีนะนมแต่อันนี้นะยังบ้านมาไปเชียงเพลงกาในพงขังเล็กให้มาจับดำกาแกสะสาทากขณะในเชียงปีรุ่นนะปู่อ้ายต้องเอาขณะย้อนนมในตะหอบเต้จังปู่อ้ายช่วยมาเตะอัดขณะพองบ้านเชียงจำนายแต่ปู่อ้ายช่วยมาเตะขณะในเองให้มาเชียงเมียนอากาศแต่เชียงเตี้ยจังในย้อนนมมาจับปู่อ้ายเตี้ยนะจ้าบ้านไม่บ้านอ้ายเชียงบ้านปีรุ่นนะพวกขยมจังสนับบังอันเชียงแม่ในบังไม้ขยมจังสนับบังอันเชียงนะเชียงขยมจังสนับนะบ้องแม่ในบ้องบังอันเชียงเต้บังอันเชียงเต้ขยมบ้องหล่อแต่ยังหนังเชียงไอ้พวกไอ้สนับกับบรรใต้พวกไอ้ตึกอักเนียไตรแต่ช่วยบรรโตพังนะพวกไอ้ยอมรับเต้บ้านยอมรับนะស្ថានីយ៍វិទ្យុនិងទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9សូមប្រកាសជូនដំណឹងដល់យុវជនយុវនារីទាំងអស់ឲ្យបានជ្រាបថាបើសិនជាយុវជនយុវនារីមានគោលបំណងចង់ដាក់ពាក្យប្រឡងចម្រៀងសម័យសូមអញ្ជើញមកដាក់ពាក្យនៅស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9សូមអរគុណថាម៉េចឯងហ្នឹងហ៎ទៅប្រឡងចម្រៀងនោះចាស់ម៉ែហើយឯងច្រៀងយ៉ាងម៉េចនឹងជាប់ទៅបើសម្លេងឯងច្រៀងដូចជាទាស្រែកនោះមែនម្ចាស់រួចឯងអាក្រក់ទីនមានមានប្រយោគអណាគេឲ្យឯងជាប់ទៅបងយល់ថាឯងកំទៅអីល្អជាងណាណាហើយនាំគ្នាតែកេងទៅស្អែកនឹងអាចទៅគ្វាទីតែស្អែកម៉ៃសំតែប្រឡងចម្រៀងនៅប៉ុកទូរទស្សន៍ណាម៉ែម៉ៃសំតែពេលព្រឹកទេថ្ងៃម៉ៅមកវិញហើយទេមិនបានជាដាច់ខាតនេះប្រហែលជាឯងឈួតផ្លិចគិតមើលខ្លួនឯងហើយណែឯងមានឆ្លោះកញ្ចក់មើលខ្លួនឯងទេម៉ែម៉ែសុំម្ដងតែណាម៉ែនេះជាឱកាសល្អរបស់ម៉ែហើយម៉ែអនុញ្ញាតទៅណាស្អែកម៉ែក្រោកពីព្រឹកធ្វើការងារផ្ទះឲ្យចំណាយទៀតវិញមានបងភ័ក្រសុខចិត្តមើលចំនួនកូនហើយពិតហើយម៉ែកូនសន្យាថា
มันไอ้ไม้ขัดบังเอาไว้แต่งอ้อทำไมนะก้นสมบไอ้มีดไอ้เสล็บแปะไอ้ซ้อมรุมหนังเกเป๋หลังฉันก็มาเมียนประดับปกไม้เอายำนมนัวไม้สันซ้อมเต็งบ้านสำเร็จบำเพ็ญมวยกำเพลได้ก้มตะปบไอ้ก้นเมาไอ้ก้นเมานั่นๆๆๆๆๆๆน่ะตกไอ้ปกจิน่ะจูนก้นเตประลองจําเรียงจ้องหน้าก้นหน้าปกไม้นะปกไม้อ้าก้นอ้าก้นยังโอ้ยไม้ก้นสมโตสมโตไม้ไอ้นี่ก้นสมโตเป็นเจ็ดนะสมโตสมโตไม้มันมาเอาวีตาวีโอ้ยต่อติดนี้สมจูบจมวยดาราจำเรียงใส่ไม่รู้คือกัญญาปีใสจ้าได้ชนะสมัญเชิญคำสารอารมณ์ได้รีรีจ้าสมเชิญเชียงโผล่นะโอ้ยคือวัดเตยโกนใส่ขยุกตึกนะបារះគឺត្រូវបានទៅលើបេក្ខជនឈ្មោះអុកច័ន្ទសុធារាចាស់បោះស្រាយចម្រៀងមកបាត់ដែលមានចំណងជើងថាចិត្តស្មោះឥតន័យហើយចំណែកជ័យលិភីផ្នែកនារីត្រូវបានទៅលើកញ្ញាតើកញ្ញាណាតើកញ្ញាឈ្មោះអ្វីដែរតើកញ្ញាឈ្មោះអ្វីដែរជ័យគុណផងគឺកញ្ញាភៀបសុវត្តីកូនស្រីគឺខ្ញុំបន្តីកូនគឺខ្ញុំប្រឡងជាប់ហើយម៉ែមើលតានាងឯងជាប់លេខ1ហ្នឹងដូចជាស្រីម៉ែខ្លាំងណាស់អីម៉ែមើលទៅដូចជាមិនសូវច្បាស់ដែរកូនឯងមើលកូនម៉ែមិនក៏ម៉ែយំអញ្ចឹងម៉ែមានយំអីគឺសัตว์ចូលភ្នែកម៉ែនឹងចាបាត់ចម្រៀងនេះដែរនាងខ្ញុំក៏សូមផ្ញើជូនទៅដល់បងប្អូនទស្សនិកជនទាំងអស់ចាដែលបានស្គាល់នាងខ្ញុំហើយជាពិសេសគឺនាងខ្ញុំសូមជូនដល់លោកឪពុករបស់នាងខ្ញុំដែលគាត់កំពុងតែមើលផ្ទាល់ចាហើយក៏សូមជូនទៅដល់អ្នកម្ដាយរបស់នាងខ្ញុំដែលគាត់កំពុងតែទស្សនានៅតាមផ្ទះចាស់ហើយនាងខ្ញុំក៏សូមផ្ញើជូនទៅដល់អ្នកមីងរបស់នាងខ្ញុំគឺអ្នកមីងធីតាចាស់ច្បាស់ណាស់ម៉ៃប្រកាសជាស្រីម៉ៃហើយខ្ញុំនឹងទៅរកនាងនៅឯប៉ោះទូរទស្សន៍ចាហើយម៉ៃវីអើយអារឿងស្រីម៉ៅហ្នឹងណាឲ្យគេទៅជួបមីងក្មួយគេយាយចៅគេវិញទៅទេមិនបានទេយើងចិញ្ចឹមវាអស់ច្រើនឆ្នាំមកនេះថ្លៃបាយសហុយក៏អស់ច្រើនដែរតែវាធ្វើការឲ្យយើងនេះសំលមមក្នុងការចិញ្ចឹមដែរឯងគិតទៅស្រីម៉ៅជាក្មេងមានហេតុផលល្អណាស់វាមិនមែនជ្រប់បលប់ហើយកាប់ដាមនោះទេ
Vìa xong dưới tình nơi phân nông bánh cư xong hai xong phó mà dạng đài. Tì môi ở với chất cả lại anh chị riêng. Nâng nghe xưa lúc, khăn ông cà thót, bình chốt khăn ông xì đi. Tam phải là tự cắm đồ tì tiết. Tại vì khát bà giọt ná. Ây, mày vì ơi, nhóm chưa thả, xảy máu ạ. Vì mình khát máu đi chung môn nụ tê. Hai khăn nhóm xa lãnh ảnh đặt vì ạ. Đô chỉ còn con bà cá dương chân. Cho nhóm miền sao bia ấy ná. Nhóm ạ cọ tại mọt tí. Nhóm có mình chọn ai việc bày. Đó chỉ ai chân đây ná. Ai đừng tí. Dương miền con sợi tí. Nhóm kịch thà. Chọn bàn vị trí bụng nè. Từ thằng ngày cầu. Cứ nhóm sẽ lành việc. Đó chỉ còn nhóm bằng cận chân. Ai đừng tí. Ở với cả đôi. Ôi tí dương nó sẽ lành kê bất bất. Bà đó phép cọ cả đau áo tới kì. Kì bà cọt chỉ xong mà vinh được phép là ổ đó dương chi bằng khan lời. Ơ, xì mà con, anh dùm xây nâng à con á. Kẹo lắm mà con, kẹo lắm mà. Hát ý bà chỉ con dùm nâng à con. Mày thọp chi mà đai mình ổ đó con. Tại mày có dùm là chết con đai. Khyum ka pat men tae pom ban pda kamnat dal khyum tae lok teang pe lo nang khyum dal kon robas lok dae preah kon ni kon man aich bam phlech ban te pe na tom ne kon nam ma leng pok mae Mai, cứ bong nè. Bong phe, mày cứ phân trắng. Tịch bọc mai khơi mà là ọt đi. Tại bong trong chút mai tại pin nè. Mẹ riêng ấy, để chơi khí không tiếc ở ban. Nơi tại pin anh chăng mà là ọt đi. Cho cái bị lực môn. Dương thlop khí tì tại pin nè đàn ta. Rưu mươi có mai sọc bong. Bất thơ, bong phe. Mình mẹ miên anh chăng tì. Cái bị môn dương này khám anh ta lấy. Ấy lấy dương thôm hai. Hai chị bóng bóng hình kia tin. Mình mến chị nè đợt tê ẻ ná. Ta mến tê xe mai. Chẳng nghe được ấy đáy tạc bóng. Hai xa anh. Mai tê phụng bình hai mến tê. Chà. Tại đôi chị bóng sạp chặt xa. Bố chờ thà chị bật cầm bóng tay trở lại nâng phương bó hai. Trong nâng hai đệ bóng bà rộng nô. À cột đập bóng phẹt. Đại bàn bà rộng bị khuyên. Cần lòng mọc ra hốt đập bên ní. Bọc đăng tí. Cần lòng mọc. Bọc cứ chỉ nẹ bà đọc cầm năng chất đọc khuyên. Bọc cứ chỉ bọc bọc đọc lọc bọc khuyên. Đại khuyên bàn lẹ tục nơi khuyên chất. Chia riêng ra hốt. Thả bọc cứ chỉ bọc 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 khuyên. Bọc ác tờ rộng khuyên bàn cổ bê. Nơi phân nông bánh. Khuyên xoa công chung bộ bọc trên nè. Ta hát ít bàn chì mạng. Xâm lăng rầm lòng khuyên. Kết th Tại bọn... Chàng mấy Bọn, mình tụi sợi mai mình Chịp bọn sợi tê mến tê Tê Tại bọn vô chật mà Bọn đang thả mà Bên đi, còn bọn tê khóa khăn chân Bọn Chàng chịu bọn bọn đang khí ra hốt nè Bọn Chốt mà Lộc bật thiên, nhiều này nặng lúc ba mặt đòi hai Ồ Nên trong chìm hiệp xưa lưng Bà, chìm hiệp xưa lưng
អរគុណហើយប៉ពីតោះយើងទៅជជែកគ្នាខាងនោះទៅចាសុំជួយអង្គុយចាអរគុណលោកធានលោកប្រធានចានេះជាអូនបតីជាប់ជាតារាសម្លេងមាសឆ្នាំនេះចាជម្រាបសួរលោកខ្ញុំពេញចិត្តនឹងសម្លេងរបស់នាងតើនាងយល់ព្រមច្រៀងប្រចាំផលិតកម្មរបស់ខ្ញុំជារៀងរហូតបានទេខ្ញុំមានការងារឲ្យធ្វើជាប្រចាំតែខ្ញុំមានលក្ខខណ្ឌមិនឲ្យនាងច្រៀងឲ្យផលិតកម្មណាទាំងអស់ក្រៅពីផលិតកម្មរបស់ខ្ញុំក្នុងអំឡុងពេល3ឆ្នាំអូពិតជាគ្មានបញ្ហាទេលោកខ្ញុំសុំសម្រាប់ចិត្តខ្លួនឯងខ្ញុំអាចរកគ្រូល្បីល្បីមកជួយបង្ហាត់អក្សរភ្លេងនិងរបៀបនៃការច្រៀងដល់នាងបន្ថែមបើពិនិត្យមើលទេពកោសល្យពីធម្មជាតិទឹកដមសម្លេងរបស់នាងអាចទៅបានបន្ថែមពីនេះទៅទៀតខ្ញុំមានផ្ទះមួយខ្នងតូចមួយសម្រាប់ការស្នាក់នៅបណ្ដោះអាសន្នរបស់នាងនិងប្រាក់មួយចំនួនដល់នាងសម្រាប់ការតុបតែងខ្លួនឲ្យបានស្រស់ស្អាតលើពីនេះបន្ថែមទៀតខ្ញុំគ្មានសម្ដងពណ៌អ្វីក្រៅពីនេះទៀតទេថ្ងៃស្អែកនាងអាចទូរស័ព្ទមករកខ្ញុំថាណូឬអូខេល្អណាស់សំឡេងនឹងល្អមែនអូយអនបតីជិះបានពីហួរណាអូយពីហួរណាពីហួរណាពិតប្រាកដហើយនាងខំច្រៀងតទៅទៀតទៅអនាគតស្រុកខ្មែរគឺមានតែនាងទេដែលជាសំឡេងមាសសូមអរគុណលោកចាំងតាអូយលោកហើយលោកបើមិននឹកស្មានថាអូនឯងច្រៀងពីហួរដល់ថ្នាក់នេះសោះបងស្ទើរតែមិនជឿតិចខ្លួនឯងទៅហើយណាអូនឯងនេះស្អែកនាងមកពីព្រឹកបន្តិចមកណាអរគុណលោកចាំងវ៉ាងព្រឹកស្អែកនាងខ្ញុំនឹងមកហាត់បន្តខ្ញុំមិនសុខចិត្តទេប៉ូពីអាចដឹងទេតាំងពីនាងនោះចូលក្នុងផលិតកម្មយើងខ្ញុំសឹងតែគ្មានបတ်ចម្រៀងច្រៀងទៅហើយអូយធុញណាស់អូយអូយបថោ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 អូយតែនាងមិនអាចចង់ប្រជែងជាមួយនឹងឯងណាដឹងហើយចាំមកតែថ្ងៃណាមួយវាហ៊ានប្រជែងនឹងខ្ញុំរឿងអ្វីមួយនោះខ្ញុំមិនអត់អន់នៅវាជាដាច់ខាតតែបងយល់ថាអូននឹងនាងច្រៀងម្យ៉ាងម្នាក់តើបងក៏អញ្ចឹងដែរជោគចិត្តវាណាស់ចំណែកបងណាចង់យកចិត្តវាម្នាក់ទៀតតើមែនទេយកចិត្តរឿងអីទៅបងមិនដាថានាងល្អជាងអូនណាណែខ្ញុំប្រាប់បងណាកុំចោលខ្ញុំទៅយកនាងខ្មៅដែលទៅតែល្បីថ្មីថ្មីនោះបើចិត្តតែខ្ញុំត្រាំមិនបានខ្ញុំបំផ្លាញឲ្យខ្ទេចអូយអូយអូយបធុបធោអូយកម្មពីអីកម្មពីយ៉ាងនេះលោកឯងលើកណែនាងប៉ាពីនាងអញក៏អញ្ចឹងដែរអត់ទេអត់ទេអត់ទេប៉ាពីច្រឡំមាត់តាឲ្យបងសំទោសណាលីពេញកលាអត់នេះពេញកលាដើមអាស័យល្អណាអូនមិនលៀមមិនអីទេហើយវាទៅធ្វើមកមុខថ្ងៃណានៅថ្ងៃស្អែកណាអូននៅហាងណានៅបរទេសហ៎អូយចាស់អត់ទេនៅភ្នំពេញនេះឯងនៅហាងណាហាងថៃវិយូធីអូយមិនបាច់ទេបងមកបាច់ទេទេប៉ណ្ណឹងបានហើយបានទេមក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 បន្តែបងមកអូយមិនបាច់ទេបងប៉ណ្ណឹងបានហើយហឺឥឡូវអូនឯងមើលសក់ក្បាលហើយមើលមុខមើលមកតែផាត់មុខចាញ់តែខ្ញុំខ្មាស់គេណាបងថាឲ្យមកស្អាតតាធ្វើអញ្ចឹងតែស្អាតណាអូនបតីអ្នកនាងកញ្ញាសុជាតិ
ស្មោះតែមួយពីនិងធ្វើឲ្យអូនព្រួយលោរឿងអីទៅលោកនោះពីបាស្នាមនឹងបងសុំតងបើបងអានិតតទួលការប៉ិនថាគ្មានទាំងតងពីនិងតើជីពីងទុំនងលាពីងនិងតើជីពីងទុំនងអូនស្នេហ៍នួនគឺនេះម្នាក់នឹងពយើដល់ពេលរស់ស៊ីហើយតើបាទមែនទេតើយើងហើយបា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 ទជួយយកផ្កាទៅឲ្យអ្នកនាងម្នាក់នោះផងបាទលោកអ្នកនាងគឺលោកខាណូបានជូនកម្រងផ្កាដល់អ្នកនាងចាសសូមអរគុណដែលបានផ្ដល់ជាកម្រងផ្កាជូននាងខ្ញុំចាសសូមអរគុណខ្ញុំជូនបានត្រឹមតែប៉ុណ្្នឹងទេចាអរគុណច្រើនណាស់ប៉ុណ្្នឹងក្រែងចិត្តណាស់ទៅហើយតោះបបពីរាយបបអើពូអញចង់ធ្វើស្អីយេអើចង់ធ្វើស្អីហេយើងធ្វើស្អីនេះថតយើងទៅការនេះនេះយើងយើងឡើងឡើងឈប់ឈប់ឈប់ដល់ឈប់សិនអូមកតៃណែពូអញតាមគេវាបានវិញយើងទៅស្ដាក់ខាងមុខបើអូមកតៃលេងឡើងពូវាមកតោះឡើងហើយលេងឡើងអូនអត់ទេអត់ទេខ្ញុំហត់ណាស់គិតតែមិនតៃអើឈប់សិនឈប់កម្រិតឈប់កាច់មិនតបបបពីអាយោអូយក្រាន់បានអោះលេងយើងលេងយើងបាទចុះចុះអូចុះឡាអាយឡើងមកនឹងម្នាក់នេះចោលកន្លែងនេះអស់ចេញចាប់យកទៅណាទៅអស់ចោលឡើងលេងយើងអរលោកចោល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 ទៅបកកាយស្អីខ្ញុំមិនទៅលេងយើងណាស់គេអូយខ្ញុំហៀនមិនមានកាយអូតអញអើលេឡាមកបាទបោះអ្នកនាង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 នាងយ៉ាម៉េចយ៉ាម៉េចហ៎អ្នកនាងមានរឿងអីយ៉ាម៉េចចាំជីវិតតៃផងពូឡានមកយកតាបាតអាចារ្យមកតចឹងទៅអូនអត់ឈប់ឡើងតតតមកបាទមកមកលេងលេងយើងយើងចាំមកពីនេះធ្វើអីលេងយើងមកមកលេងយើងលេងដល់រត់ដល់ស៊ូដល់ណាទៀតលេងយើងលេងយើងទៅចាំតែលេងយើងចាំមកពីនេះធ្វើអីលេងតានេះចាំចាំមកពីនេះធ្វើអីយើងមិនកំណត់អីចាំមកធ្វើអី
អូយចុះចុះឈប់លោកឈប់លោកឈប់នេះនេះឡាននេះឡាននេះឡាននេះអូយលោកលោកបងមកក្រោយវិញណាបងមកក្រោយវិញមកលោកប្រកាសចលាននឹងហើយហ្នឹងឡានហ្នឹងឯងឡានហ្នឹងឯងអឺណាស់គេអីយ៉ាអាយយ៉ានេះចាប់ចោតៃផងណាស់គេណាស់គេងៀមចាចោចាចោចាចោអាអាយយ៉ាខំផ្ពាល់អាយផងអាយយ៉ាអាយយ៉ាណាស់គេចាំចាំអាយយ៉ាអាយយ៉ាអាយយ៉ាបើមកអាយយ៉ាអូចាប់ផងចាប់ផងអាយយ៉ាអូយអាយយ៉ាយ៉ាចង់ទៅណាចាប់វាជាប់ឯងម៉ាណាស់ជាងបាយដល់មកដាក់ទៅលបដាក់ទៅអាយចង់ខ្លាំងឯអាចងរៃចង់ធ្វើជាអ្នកខ្លាហានជួយស្រីស្រស់ហ៎តែមរុញយ៉ាម៉ែអាយចង់ខ្លាំងទៀតអូយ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 អាយចង់លេងជាមួយកាភ្លើអូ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 នអញឃើញប៉ះញ៉ាំទៅអត់ខ្ញុំហាច់បងបើខ្ញុំចាំមិនច្រឡំទេអ្នកនាងគឺជាក្មេងស្រីតូចម្នាក់ដែលខ្ញុំឲ្យនឹងប៉ាន់សាច់កាលពី10ឆ្នាំមុនមែនទេចាស់ត្រូវហើយលោកគេអ្នកប្រកចិត្តធាត់ថ្ងៃនោះខ្ញុំចាំមិនភ្លេចទេក្លឹបនៃចាំខ្ញុំដែរបាទចាំហើយចាំអស់មួយជីវិតទៀតផងក៏ចង់ប្រាប់អ្នកនាងទៀតថាខ្ញុំស្មោះត្រង់អូនអើយលោកយ៉ាងម៉េចហ្នឹងនេះគឺមកពីខ្ញុំបានជានៅត្រូវរបបបែបនេះចាំខ្ញុំជូនលោកតែមន្ទីរពេទ្យណាមិនអីទេរបបបន្តិចបន្តួចចាំខ្ញុំជូនអ្នកនាងទៅផ្ទះណាចាំលោកប្រយ័ត្នណាអូនប្រយ័ត្នអលិលាលើបលីអលិលាងចាអូយហត់ណាស់អូយអត់ចាប់ណាស់នៅខាងណោះនៅខាងណោះតោះមកតោះអត់ចាប់ណាស់លើបលីអូយអូយបងប្រាំងលោកបងប្រាំងបងប្រាំងបងប្រាំងបងមិនឲ្យបងចាំអូនជួយបងឲ្យបងប្រាំងណាអូយកំភ្លើងអូយហើយតាមរឿងកាលណាលោកបាទពួកចៅបានចាប់ប្អូនស្រីអ្នកនាងខាងនេះមកហើយពួកខ្ញុំមកតន់នេះជាកំភ្លើងរបស់វាបងលោកឆាប់ចៃកំឡុងដេញតាមពួកវាជាមិនតន់បាទទៀតហើយចំណាយលោកសូមអញ្ជើញទៅស្នងការប៉ូលីសនៅស្អែកនេះដើម្បីជួយបំភ្លឺចំពោះរឿងនេះផងណាមិនអីទេពួកខ្ញុំនឹងទៅ
អ្នកនាងជួយពួកខ្ញុំផងមកអស់ឆាប់ឡើងអ្នកនាងជួយពួកខ្ញុំផងក្រុមប៉ូលីសដេញតាមខ្ញុំពីក្រោយហើយជួយពួកខ្ញុំផងទៅហើយហេតុអីក៏ពួកឯងមិនទៅកន្លែងផ្សេងឯងឯងមករកយើងធ្វើអីមកពីខ្ញុំភ័យពេកតែគិតថាមកទីនេះអ្នកនាងអាចជួយដោះស្រាយពួកខ្ញុំបានតែពួកឯងកុំទម្លាក់កំហុសលើយើងឲ្យសោះណាបាត់បំណុលទេគ្មានអ្នកណាទៅនេះឯងទេបាទអ្នកនាងមកបងយើងអលឹងឡើងអលឹងតោះបងយើងតោះឆាំនាំគ្នាឆែកឆេរឲ្យសពកន្លែងទៅពួកវាប្រហែលជាតាណាមិនទាន់ឆេរហេណានាងណានាងនិយាយរឿងអ្វីដែរទៅណានាងហើយណានាងមានត្រូវរបួសត្រង់ណាទេចុះពួកវាមិនបានធ្វើអីណានាងទេហ៎ចាក់អត់ទេពួកវាប្រកំរំលោភនាងខ្ញុំបាក់កំទៅលើសោពួកលោកមកដល់កុំអីវារំលោភនាងខ្ញុំអត់ទៅហើយលោកប៉ូលីសជួយខ្ញុំផងខ្ញុំភ័យណាស់មិនអីទេយ៉ាមិនហើយសូមរាយការណ៍ទៀតរកពួកគេឲ្យឃើញទេអញ្ចឹងពលលោកនាំគ្នាទៅឆែកឆេរអស់សំទីកន្លែងទៅពួកវាប្រហែលជាតាណាមិនតន់ឆ្ងាយពីទីនេះទេទៅទួមកជាអូយលោកប៉ូលីសយើងខ្ញុំបិលមកនេះអ្នកនាងយ៉ាមិនហើយឲ្យខ្ញុំជូនអ្នកនាងទៅមន្ទីរពេទ្យតើបានទេម៉ៃម៉ៃក្មួយហេតុអីក៏ឯងមិនចេញពីបន្ទប់សោះមិនបារម្ភពីឯងណាម៉ៃបងមិនស្រួលខ្លួនចាំបងយកថ្នាំឲ្យលេបណាអរគុណហើយមីងបងប៉ាពីថ្ងៃនេះខ្ញុំចង់នៅម្នាក់ឯងបងមីងឬមួយក៏នាងជាគូខ្ញុំទៀតដែរពេលដែលខ្ញុំជួបការលំបាកខ្ញុំតែងតែជួបគេជាងនេះឬខ្ញុំស្រឡាញ់គេទេដែរលោកមិនចាំខ្ញុំដែរបាទចាំចាំចាស់មួយជីវិតទៀតផងហើយក៏ចង់ប្រាប់នាងមួយទៀតថាខ្ញុំស្ម័គ្រអូអូបងចង់នៅក្បែរអូនបងមិនចង់ទៅព្រំពេញវិញសោះ
บ้ามันต้องปรับอมพองถ้าบ้องเชียนเนี่ยนะมอกเป็นนะให้เธอเองอ้นจังดังถับบองจังดังถับบองจินตนาให้มาปีน้ำใช่ไหมบังจังอ้นบัดเพลย์เต้จำบอกพร้าอย่ามาไอ้สาบังไอ้นะฉับเล่นช่วยให้ไอ้อ้นจังตนาขังบองหายแมนตีบองคือจิกโกนมันเตรทอมมันเนี้ยหายก็เชียร์ไปเจ็บมันดัดมันเนี้ยได้ให้บองเพื่อการนำตีแปดการละไม้อย่ามาปนังกบกรตีหรือมุ้ยก็จ้องไอ้บองบัญเจ็บปรับองธาบองนี่สลังแต่โอนมาเนี่ยก้นเปียดได้ทาสลังสำหรับบองชีวิตเจ็บบันดาตาเมียนในกรบกรันตีสำหรับองเจสเลยให้จิตเมงได้เติมตาตัวเปียดนี่จิตละตีมุ้ยบองทาตะมาตาเปียดนี่บองอาทาเรซาจีเรียงระหอบบันตีจือบองจ้อมีนเมฆได้จะสะใสนะสบายใจอุ้ยบ้องคอมตะดาเหรอตาแต่ยามบ่ายบ้องจําอันมาหอบฉันเอาให้ตาจริงบานไปรู้ฮะต่อยังตึงคุยเล่นขนาดสั้นแท้ใช่ยุบนี้บองส่งมากระบายโอนบานเต้มาบานเต้จำเรียบกาไฮซึ่งจบตัวคอไอ้ตัวมนต์นังกร้อยยืงกุ้งตะคลายจะประทับบนอีกนิดแต่ได้นะสำหรับเดรีทำไมสำคัญนะแต่เขาบอกเอาหายยังเกตติดเกตติดซักคือเตรอัสเรลฮองจบปองสลายองตาโอ้ยมาบองกับคนจังนะเอามันจอดจะตีไอ้บองสมตัวนะบองสุขจะถือตามโอนถึงอ๋อใต้บองมีสมนองปอมยานยกนี้บ้องสมนึกกับไอ้อ้นนะบ้านตายห้ามปักปอลเอาไว้ถึงอ้นนะสำหรับอันตีปิดแม่นะขอจังนะโอ้ย
ដូចជាព្រឺព្រួយហាលតែម្លេះទេលោកអើយហេតុអីទៅសេកំមុំដូចជានាងខ្ញុំនេះគឺជាស្នេហាអញ្ចឹងភីអោភីអោក្នុងមាត់ធូងបេះដូងលូតលូតដូចសុកដូចក្តាក់ដូចក្តាក់ត្បងពីអត់ដែរអើយអូយហឺអូយโอ้ my god หุยบิ๊กบิ๊กโอ้โหจ้าสมเด็จนี่ช่วยปิดมือพอนะเนี่ยตามโปรแกรมนี่จ้านี่คือจีไอคือสารระบบเนี่ยจึงมีบรรทุก204លោកជួយត្រួតពិនិត្យមើលផងបាទសំលោកកំប្រួយអីបាទចាំអ្នកខ្ញុំចាត់ការជូនចាអរគុណច្រើនអរគុណយ៉ាងម៉េចដែរលោកសង្ឃជាតែកំពុងសំសบายដែរទីតែកំពុងសំហេតុអីក៏មិនបោកបួនពួកយើងទៅផងការទៅកំពើតពួកយើងទៅលេងប្រំគ្នានឹងបែបមានអត្តកម្បាំងហើយមែនទីអត្តកម្បាំងអូអូយ៉ាងម៉េចប៉ាទេលោកសំជាប្រហែលជាលោកវិចាំអតីតនិតតារាមានគូស្នេហ៍នៅទីនោះហើយប៉ាទេគូស្នេហ៍អូថាមិនត្រូវដែរលោកសំជាឆាប់ឆ្លើយមកគេនោះជាអ្នកណាតើគេល្អជាងខ្ញុំប៉ុណ្ណាបានជាលោកនិតតារាចាប់អារម្មណ៍នឹងគេខ្លាំងម្ល៉េះអើមានរឿងអីហ្នឹងចែកគ្នាស្ដាប់ផងអោះចាអត់អីទេលោកវិចាំអតីតគឺរឿងកំប្រុងស៊ីផ្លែលវីចាអូសប្បាយណាស់ណ៎ចាអូនេះលោកសាលីសុំជួយមើលអ្នកជំងឺដែលទើបមកចូលថ្មីផងណាព្រោះបងជាប់រវល់ប្រហែលជាម៉ោង9ទើបបងត្រឡប់មកវិញហើយបើសិនជាមានការអីមិនយល់នោះអាចសួរលោកសំព្យាបានតែបើសិនជាមានការអ្វីចាំបាច់ហើយក៏សំខាន់នោះអាចខលទៅបងក៏បានដែរចា៎ប្រហែលជាមានការណាត់ជាមួយនឹងសារិកាសំលេងមាសទេដឹងសារិកាសំលេងមាសគឺអ្នកចម្រៀងរូបស្រស់សុភាសំលេងពីរោះដូចរីកណ្ដឹងបែបនឹងតៃបានចលៃរវល់ជាមួយយើងមិនអីទេចាំមើលណាលោកដុកទ័រនុតារាមានតែប្លែកអីទៅផ្ទះសំបាយនោះបើប្លែកគឺប្លែកត្រង់យើងនេះចាស់រៀងៗខ្លួនអស់ទៅហើយ
รู้จักอ่องยานึงลูกจุ่มเตี้ยกึดมาสรกขมายนี่ระโหดหายนึงอ๋อบ้านลุงขย่มบ้านกึดรู้จักใส่แต่หายถ่ามันเปย์โจนิวอนนึงแต่ละมันในสรกขมายวิ่งปนใต้เลยมันตอนบ้านถึงโจนิวอนพ้องมาวิ่งนี่บังคอมให้บังคอมตีนรู้จักแต่ละมาวิ่งปีจ้าขย่มมันเจนในสรกเกตีลูกโปรไอ้กึดทาปาวิ่งกอดแจ้งดังปนังปนังได้กูจะย่อจำในบัญชีน้องเวิร์ลมาเถอะไอ้ชีพยาดอสระขมายเป็นก้นทั้งไงนี่ก็ทั้งไงมาเลยก้นนี่เอาหยาดยุติศักดิ์หนึ่งลูกจำเตียงจำเรียบสู้หลบปูจำเรียบสู้เนี่ยมิงจ้าหลบปูเนี่ยมิงสมัติเชียร์สายพองปลุกทั้งไงนี่ชมจอดอวุลเมียนการประชุมนำตีเป็นขย่มบันบานในกำนอหลบปูเนี่ยมิงตีสมจำเรียบเรียนสันหายบ้านจ้าเจ็บแปดพ้องไงบ้านกี้ชีวิตเจ้าเหมือนเดิมได้เติบเป็นจบการศึกษาโมปีปฏิบารังจ้าชั้นนี้อายุประมาณห้าจ้าอายุชั้นนี้ก็มาภัยปรำเปิลให้จอดลูกจมติ้วก้นลูกจมติ้วชั้นนี้อายุประมาณได้ห้าจ้าก้นขย่มอายุได้ประมาณชั้นห้าบ้านก็โปรตีนเรียนจ้าเก้ก็มันใส่ดังไอตีในขมิ้นนะทอมแต่ครูนหายเรื่องไปทั้งไงมดได้ขย่มไปเพียร์ซาจมวยลงนู้ประหารจะขมิ้นปัญหาตีอ๋อบ้านขย่มบ้านไปพิซซ่าจมูกหมาเบียดได้นั่งนะจ้าคือขย่มตั้งปีนี้ขมิ้นปัญหาไอตีตายโดยโลกฉีดสับหายทาขมิ้นสมัยเลิ้งนิ้งเก๋หมัดโดยปีมุนตีตายขย่มจืดเจียทาก้นสไลขย่มประกอบจีมันไอตีทวีทบัตเตปุกขย่มตั้งปีนี้รุ่นในสระบางแมนตายการจิ้มจมก้นคือตามระเบียบขมายจินนี่บ้านขย่มก็ยุ่งจังได้หนึ่งก้นขย่มก็หล่อได้มันได้ทวีอคอจันมาดองตีหากนิ้งบ้านจิกขย่มจังไอ้ล้อต่างออกนิ่งนึงบ้าองยาหนึ่งลูกจมติวยลทาล้อยังกู้แต่จืดเรือทั้งไงขายได้ล้อดำใบพิจอบเปียปุกเกเตอร์บ้านจังจำขย่มออดนาโกนเซระบอกขย่มรีบคลุนออดซ้อมจิกโกนประสาบอลลูรถมันเตรจุดเตี้ยเตี้ยวิ่งนะน้าอ่อนนะนะนะโจ้ตาโจ้ตาโจ้ตาเจ้าว้าสมตุลมาปีบองสลังออนเต้บองสัญญาถาบองหนึ่งโจ้ได้หลังดังออนปิงฉบับสมออนชุบยุงแต่นะเมื่อไอ้นึงเมื่อบอลสมือนไงบอลดังท่าโอนกลมปงแตนปีบาจันนะปนตายานะก็โอนเตอร์ติญามออกไปสันตายพอนะจังไหมบ้างมันสบายจัดได้ประหารจะโอนดังได้ถ้าโอนไม่ดังตีโอนเปรียบโดยเจ็บการเหมือนตรงแต่เกิดดั่งตั้งในเลือดตรง
អ្នកណានណាក៏គេចង់បានដែរពុទ្ធោបានចឹងបងត្រូវយកពីអូនឲ្យបានច្បាស់លាស់សិនក្នុងចិត្តអូនមានតែបងម្នាក់គត់បងជឿអូនចុះណាឲ្យតែអូននិយាយគឺបងជឿតែទាំងអស់ហ្នឹងប៉ុន្តែម្យ៉ាងទៀតណាអូនពិតជាមិនកុហកបងទេហ៎បានចឹងដដែលហ្នឹងឆប់ស្រឡាញ់គ្នាទៀតតែនាំតែគិតច្រើនពិបាកចំណុះគ្នាទេអូនសម្រេចចិត្តត្រឹមត្រូវហើយមែនទេបានជាហ៊ាននិយាយអញ្ចឹងត្រឹមត្រូវហើយមិនស្ដាយក្រោយទេណាអត់ទេបើអញ្ចឹងក៏អញ្ចឹងទៅចុះអញ្ចឹងទៅចុះយ៉ាងម៉េចគឺថាបងស្រឡាញ់អូនហើយបងក៏ជឿដែរថាអូននឹងឆ្លើយឆ្លើយថាម៉េចឆ្លើយមកឆ្លើយថាចាំបងអូនឆ្លើយថាឆ្លើយថាម៉េចប្រាប់បងសិនមកកុំដល់ឲ្យញ៉ាំអីឆ្លើយប្រាប់បងសិនមកអត់ដឹងទេឆ្លើយឆ្លើយឆ្លើយណាអូដល់ម៉ោងបើកកម្មវិធីហើយសុំទោសសុំជឿជឿចាសុំជឿសុំគោរពអស់លោកលោកស្រីនិងកញ្ញាលោកភឿកិត្តិយសទាំងអស់នេះជាពិធីខួបកំណើតគម្រប់27ឆ្នាំរបស់លោកវិជ្ជបណ្ឌិតនុតថារាសូមអញ្ជើញម្ចាស់សម័យខ្លួនសូមអញ្ជើញឡើងមកលើវេទិកាសូមអញ្ជើញបាទបាទសូមអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីខួបកំណើតរបស់ខ្ញុំហើយដើម្បីធ្វើឲ្យកម្មវិធីនេះកាន់តែមានភាពសប្បាយរីករាយទៀតនោះខ្ញុំបាទសូមអញ្ជើញដល់ភ្ញៀវកិត្តិយសទាំងអស់ឡើងរួមកំសាន្តទាំងអស់គ្នាដោយខ្ញុំបកស្រាយនៅចម្រៀងមួយបទរួមជាមួយនឹងអ្នកចម្រៀងដ៏ល្បីល្បាញមួយទួងគឺកញ្ញាភិបវតីបាទសូមអញ្ជើញបាទអូយសូមអញ្ជើញកញ្ញាភិបវតីឲ្យហើយឡើងច្រៀងគ្នាទៅតែខ្លួនតែខ្លួនតែខ្លួននាងគឺជាអ្នកចម្រៀងប្រចាំផលិតកម្មរបស់ខ្ញុំអូយអញ្ចឹងជាមួយនឹងខ្ញុំមនោរងគិតថ្ងៃកំណើតស្រីស្រីរំសានសឆានថ្ងៃកំណើតគួររំសប្បាយខ្លាំងរំខ្លាំងជាងបន្ទោផ្លាទាំងដៃហោជារោពួកខ្ញុំអរគុណចាំតែខាងរបស់បានដែរកូនត្រូវតែចេះយល់ពីកលៈទេសៈត្រូវចេះជួយស្ដារវង្សត្រកូលលើកនេះបើគ្មានប្រុសណត់មកធ្វើជាកូនប្រសាទីគេឈ្មោះកិត្តិយសរបស់ឪពុកឯងប្រកបជាមានបញ្ហាកូនគួរតែដឹងអំពីការខាត់បងរបស់ពុកកូនស្រីមិនជារួមទេទាំងឡាយកូនធ្វើអីត្រូវតែចេះគិតខុសត្រូវផងឯងខំចិត្តនេះបើជ្រៀងជីគូវមិតមានសំអងត្រីមិនជាបខានអីទៅទៅចាសំជើសំជើហើយជួយជិះជិះមកជិះសុំសบายអស់ដៃទៅណាបងប្អូនទាំងអស់គ្នាលេចដាច់ទៅណាលេចដាច់ទៅបាទសុំជួយបាទសុំជួយអូចប់បាត់ហើយអរគុណបានអរគុណបងថារ៉ារំជាមួយអូនរបស់ទៅលោកជំទាវសុំជួយឡារំជាមួយខ្ញុំបាទនេះសុំជួយរំជាមួយខ្ញុំបាទជួយជួយអត់ជួយអត់ម៉ាក់ទេបាទញ៉ាំមកកាយទៅចាំចូលរួមញ៉ាំមកនេះជិះរៀងបានពីរួមណាហើយប្រសពរួមទៀតជំរំចាអរគុណលោកតែនាងខ្ញុំមិនប្រសពរួមទេបងមានរឿងអីមិនសប្បាយចិត្តមែនទេបងមិនសូវចេះរួមផងបងត្រៀមខ្លួនហើយណារឿងអពាហ៍ពិពាហ៍យើងតែថ្ងៃមុខនោះត្រៀមហើយអូសឹងសានអើយសឹងសានត្រង់ខ្មៅខ្ញុំយំមិនល្ហើយចង់ឃើញអ្នកណាស់ម
นี่นี่สมจีรำจะบึกชมบ่จ้าชมไรไปเปรอ๋อจ้าจําเรียบซื้อจ้าหานี่คือละปูยุทธศักดิ์หานึ่งนายกัลยาณอ้ายจําเรียบซื้อจ้าบองมันนายนําខ្ញុំទេរាណាគឺជាគូដណ្ដឹងបងនោះចាចําเรียบซื้อសំតើលោកពូអ្នកមីងគឺដល់ម៉ោងខ្ញុំជ្រៀងនៅក្នុងបាយមិនមែនទេគឺខ្ញុំប្រញាប់ទៅជ្រៀងថតអាយផលិតកម្មមួយអរគុណក្មួយថ្ងៃក្រោយឲ្យសាមលេងទៀតណាចាពូចូលចិត្តសំលេងក្មួយណាចាអរគុណអញ្ចឹងខ្ញុំជម្រាបលាសិនហើយណាតែឆ្លងមកទីតែណាបងបតៃបតៃបងអូអូយយកមកហើយនេះស្លាប់ហើយកូនប៉ាកូនប៉ាមានេះមានេះយកទៅហើយមានេះមានេះមកបោះខ្ញុំជួយបាក់ខ្ញុំជួយអាយអាយអោយបតៃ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 ឈប់សិនបតៃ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 ឈប់សិនបតៃស្រាប់បងយាយសិនបតៃបតៃបតៃឈប់សិនបតៃហេតុអីក៏មិនស្រាប់បងយាយសោះអញ្ចឹងចូលទៅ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 មិនក៏មកលើកទូរស័ព្ទអើយអូយបទោប្រធាងចុះហេតុអីក៏កម្មពីយ៉ាងនេះណែអាយប្រាប់បងឲ្យត្រង់មើលអាយមានអីអីជាមួយលោកនុតទេដឹងហ៎ឈុតទេខ្ញុំគ្មានស្អីទេអាយបងសំតើបងនិយាយនេះគឺបងបារម្ភពីឯងហ្នឹងអបងប៉ាពីឆ្នាំ2003ហើយណាតើនៅមានទៀតទេរឿងរៀបការតាមពុកម៉ែបង្ខំនោះបទោខ្មែរយើងណាអូនមិនមែនប្រាំងអាមេរិកឯណានោះទេឯងក៏ព្រីឯងមិនដឹងទេខ្ញុំនិយាយទៅបងប៉ាពីខ្ញុំចង់ជុំឲ្យឆ្អែតតែបងគួរលើឬយ៉ាងណាហ៎ Halo ខ្ញុំប៉ាពីចាបងប៉ាពីហ៎ប៉ាពីណាចាឥឡូវនេះភ្លៀងធំណាស់បងប៉ាពីសុំជួបបតែងតិចបានទេបងតាភ្លៀងធំណាស់ក៏មិនចេះតាំងបីមិនលឺទេចាំភ្លៀងរៀងចាំទូសាមកម្ដងទៀតអូខ្ញុំសុំជុំនាងតាំងតិចទេបងប៉ាពីសុំជុំនាងតាំងតិចទេដោយខ្ញុំបានជំរាបហើយមិនអាចទៅការទេចាំថ្ងៃស្អែកទៅអូខេចាំខ្ញុំស្អែកចាំលនុតទេមកម្ដងទៀតចាអូខេបាយប៉ុន្តែយ៉ាងណាអាចស្ដាប់គេនិយាយខ្លះទៅអត់ទេលោកយាយអ្នកមីងដឹងហ៎លោកណុតមានគូតដាងួយទៅហើយហាក់ដូចក៏មិនធ្វើបាត់ចិត្តអូនបតីទៀតអង្គចំណងពីពេញអូនបងគូ
យ៉ាងមិនដែរណាមានចិត្តខ្លះហ៎ជុំពេលអីឡើយនឹងទៅអូននៅស្រឡាញ់ព្រមឡើយព្រួនក្តីស្នេហាក្បងកាស្មោះត្រង់ក៏អង់តម្លៃនឹងស្នេហ៍ធ្វើអ្វីបារឿងអប្រីកាទីស្នេហានេះភពលោកីចៃចាំងរស្មីអបសំអំពើយើតែកំពល់ច្របងច្របល់ច្រណែនឫសៀរៀងរាល់ពីកិនមិនដែលចូលចិត្តសរសងវិចាអើយរស្មីដល់តាំងចិត្តឲ្យស្ងប់មកផឹកទៅម៉ាម៉ាចូលមួយទៀតអញ្ជើញបាទអញ្ជើញអាពីរូបែនពីរូបែនជាងបានពីរូបែនអាលេតអជម្រាបសួរលោកបបានអញ្ជើញអង្គុយមកចាអរគុណនាងជ្រាបបានពីរួនណាចាអរគុណណាខ្ញុំជូននាងណាសំឡាញ់តាំងចិត្តឲ្យស្ងប់សំឡឹងទៅឲ្យឆ្ងាយទទួលយកទៅចាអរគុណលោកខ្ញុំទ្រាំអត់បានទេហេតុអីក៏នាងធ្វើបែបនេះអញ្ចឹងចង់ញ៉ាំអីញ៉ាំទៅចាខ្ញុំញ៉ាំមកពីផ្ទះហើយហើយលោកពូអញ្ចឹងញ៉ាំទៅក្រោយទៅចាអោះសុំទោសផងលោកអ្នកនាងវតីជាប់កំដរលោកអង្ញាបងផាក់ស្រីម៉ៅអើបងផាក់បងមកយូរហើយហ៎បានមិនក៏បញ្ចូលទៅញ៉ាំអីបន្តិចទៅបងញ៉ាំរួចហើយបងដឹងថាម៉ែនៅទីនេះក៏តាំងចិត្តថាមកលេងទៅបងចាប់ពុកម៉ែនោះក៏សុខសប្បាយទេខ្ញុំនឹកគាត់តែពុំបានទៅលេងសោះយ៉ាងម៉េចហើយបងរឿងប្រឡងចូលមហាវិទ្យាល័យនោះអូត្រូវហើយបងប្រឡងជាប់ហើយហាបងប្រឡងជាប់ហើយហ៎ខ្ញុំសប្បាយចិត្តណាស់មិនក៏បងមិនប្រាប់ខ្ញុំផងគឺបងមិនបានប្រាប់នឹងណាណាថៃស្អែកបងទៅផ្ទះហើយតាមមកទៅទេស្អែកនេះខ្ញុំរវល់ខ្ញុំចង់ទៅដែរប៉ុន្តែរវល់ណាស់អ្នកបងខ្ញុំផ្ញើផងផ្ញើជូនទៅពុកម៉ែផងណាហើយប្រាប់ពុកផងថាក៏ពិសារអរិយច្រើនពេកជាក្រក់មែនបោកលុយពីប្រុសចាស់មកចាំប្រុសក្មេងម៉ៅបងមកនេះបងមិនមែនមកយកលុយទេគឺបងនឹកម៉ៅមិនមែនទេម៉ៃនៅដូចដើមដូចកាលពីមុនអញ្ចឹងតែម៉ៃឥឡូវផ្លែកណាស់បាត់ធោះបាត់តៃឯងមែនណោះឯងចសៃគេពងតម្លាំងហិតមករកឯងហើយណោះតាពុយើងរត់តៃតាតាអ្នកប្រណិតតានេះបងភ័ក្រ
ងសាររបស់ខ្ញុំសម្បោប្រុសណាស់ណោះណែលោកកុំមើលងាយប្អូនយើងពេកណាលោកឯងមិនខំពីវែកសម្លោះទេបងកំតាជាមួយគេអីតោះយើងចង់ថ្នណាលោកជាមនុស្សឆ្កួតលោកឯងឆាប់ចេញទៅណាប្រយ័ត្នខ្ញុំហៅប៉ូលីសចេញទៅណែប៉ុណ្្នឹងបានហើយញ៉ាំអីហើយបងភ័ក្របងមិនអីទេមិនអីទេមកបងជើងទៅវិញអីទេបងសុំទោសបងត្រឡប់ទៅផ្ទះត្រឡប់ឡើងអុយភ្លេចកាបោបអុយអឺអឺអញ្ជើញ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 ចាលើកដាក ជីបសួរអេក្មួយនៅមិនតាន់គេងទេចាលពូមិនតាន់កងុយផងកំពុងតែអានសៀវភៅអេអូនអាចទៅកម្ដោបងបានទេសុំទោសខ្ញុំចង់នៅម្នាក់ឯងនៅម្នាក់ឯងអញ្ចឹងកើតទុកធ្វើអីរកគេកម្ដោគ្រាន់បាត់ជាគ្នាទៅណាសុំទោសខ្ញុំចង់នៅម្នាក់ឯងអញ្ចឹងក៏បានដែរចង់ជារំខានមែនចោះចោះរវល់អីមិនក៏ទូរស័ព្ទមិនទំនេររហូតនឹងប៉ាមិនចង់លូតលាន់ក្នុងជីវិតផ្ទាល់ខ្លួនរបស់កូនទេបើសិនជាប៉ាមិនបានភ្ជាប់ពាក្យជាមួយកូនលោកអង្ញាននោះកូនកុំភ្លេចថាស្រីអ្នកចម្រៀងនេះមានចិត្តសាវ៉ាមិនល្អទេអកូនលពូហើយលពូមិនសល់សម្រាប់ទេនៅទេយុគថ្មនេះហើយពូគេមិនលក់សោះមិនដឹងជាយ៉ាងម៉េចចិត្តតែចង់ជួបមុខក្មួយតើក្មួយទំនេរទីនេះខ្ញុំអត់ទំនេរទេលពូចាំថ្ងៃក្រោយក្មួយនឹងផ្ដាប់ពេលវេលាជួបលពូអកូនដល់លពូទូរស័ព្ទមកលេងខ្លួនអូមិនអីទេប៉ណ្ណឹងបានហើយពូលីហើយណាអរគុណខានមកទីនេះយូរហើយសប្បាយណាស់បងបងមានអារម្មណ៍យ៉ាងម៉េចអាឡូអាឡូពួកតៃហ៎បងណាកុំទាន់បិទទូរស័ព្ទអីស្ដាប់បងនិយាយសិនបងសុំនិយាយតែមួយម៉ាត់ទេបងនិយាយមកខ្ញុំក៏ប៉ុន្តែស្ដាប់ហើយខ្ញុំក៏មានរឿងចង់សួរបងវិញដែរការពិតបងយីមកអស់ថ្មនៅពេលនេះអាឡូអាឡូប្រហែលជាគូដណ្ដឹងរបស់គេខ្វាត់មិនអាចនិយាយហើយមិនបានជាអញ្ចឹងគិតតែចិត្តស្រេចរីដូចចង់ស្រស់ដូចគ្នាទាំងអស អ្នកប្រាប់ដល់តានេះបងភ័ក្រស
บขยมสมอยปิดนี่จิปิดปิดติจบองจิตัวรองขนมแม่ดองอ่อนกอบานเรื่องมวยกับขยมชกดสลังเกตามันไอสระเธอเอาตุ้งโรสันจาชนะสระเธอเอาขยุ่มน้องฉันตายมองพุ่งช่องช้าไปบ้านสระหนึ่งสระโดยสนาชูสนาชอบจังตะบันตาสรอกันขยมสมจนใจสมนั้นสุดพักมวยกาสมได้ปรอนสมใสปตอกระไดเมซาลี่มาก่อนเพื่อนจังจังไหมบ้องพยับอาคลังนักเต้ซาลี่เนี่ยเขาปีนเนียงซาดิกาสำเร็จมีระบอบบ้องตำนานเต้จังไหมโลกดอกเตอร์นัทธาราคลายบัดบ้องเพียบบริษัทนักเต้ថ្ងៃនេះអូនសាលីរីករាយខុសពីធម្មតាមានរឿងអីសប្បាយចែកឲ្យខ្ញុំសប្បាយផងព្រោះបានញ៉ាំបាយជាមួយបងបារាំងឯងហ្នឹងណាអឺសម្រាប់នារីស្អាតស្អាតដើម្បីឲ្យមានសុខភាពល្អនេះញ៉ាំទៅអូយបងបារាំងបានហើយបានហើយក្រែងលើខ្ញុំធាត់ឡៃមានបរោះណាគេចាប់អារម្មណ៍ខ្ញុំទៀត
តើខ្ញុំនេះកំពុងតែចាប់អារម្មណ៍ហើយតើញ៉ាំឲ្យច្រើនទៅថ្ងៃនេះបងបារាំងដូចជាសប្បាយចិត្តណាស់មែនហើយសប្បាយចិត្តមហូបនៅហាងនេះឆ្ងាញ់ទីក្មួយចាឆ្ងាញ់អស់កូនលោកពូរីចុងការងារក្មួយសប្តាហ៍យ៉ាងម៉េចដែរចាអាឥឡូវនេះពុំសូវជាប់រវល់ប៉ុន្មានទេលោកពូអញ្ជើញពិសាញ៉ាំទៅអើលោកពូនេះត្រីខោទៀវនេះឆ្ងាញ់ណាស់ណាលោកពូអញ្ជើញពិសាអរគុណណាញ៉ាំទៅណាពូដាក់ក្មួយវិញចាអរគុណញ៉ាំទៅញ៉ាំទៅណាញ៉ាំឲ្យច្រើនដើម្បីសុខភាពល្អអរគុណឆ្ងាញ់ដែរទេលោកពូឆ្ងាញ់ញ៉ាំទឹកក្មួយអើសំឡាញ់ទុកចិត្តឲ្យស្ងប់អង្គុយចុះអរគុណលោកហើយមិនអីទេតោះយើងមកអូគេក្មួយនុតតាជំរាបសួរលពូបុតតែនេះគឺនិតរាអនាគតកូនប្រសាររបស់ពូណាអូមែនហើយខ្ញុំស្គាល់គាត់តាត្រូវហើយក្មួយធ្លាប់ស្គាល់តានាំគ្នាញ៉ាំចុះពូមានការបញ្ញាប់ទៅផ្ទះមុនហើយទៀតហើយអូយផ្ទះនេះជួលគេឬក៏គេទិញឲ្យណាស្រីមកគួរជាផ្ទះឬក៏មានការអីនាងឈូតយើងសួរថាផ្ទះនេះគេទិញឲ្យច្បាយនាងមែនទេបធបធោមនុស្សឈួតដឹងអីទេតែមនុស្សឈ្គល់ជាប៉ពីចេះតែញបោះសាក់ថ្មមកពីមើងងាយខ្ញុំមកចុះកូនទៅប្រកែកប្រកាន់នឹងគេធ្វើអីយើងមករនាងបតីតានាងនៅដែរទីឈរចាំតែនេះចុះចាំខ្ញុំទៅប្រាប់អងបតីសិនអ្នកស្រីសុំជេងអង្គុយអរគុណអ្នកម៉ាក់ផ្ទះនេះរៀបចំបានល្អណាស់តាក៏ប៉ុន្តែកូនដូចជាមានអារម្មណ៍ថាទទួលខ្លាំងមិនល្អដូចជាចង់ក្អួតមិនមិនដឹងទេបើអូនធំខ្លាំងមិនល្អអូនអាចទៅចាំនៅខាងក្រៅបានបងប៉ាពីជួយនាំប្អូនទៅខាងក្រៅផងក្រែងលើនៅក្នុងផ្ទះយូយូអាចពុលណាស់អញ្ចឹងក៏បានអ្នកម៉ាក់កូនតែក្រៅហើយនៅយូរគួរឲ្យធុញ
จำเรียบสู้ลักจำเตียวจ้าจำเรียบสู้จังเกยลักจำเตียงจังมาตินิ้งตาเมียนกายได้ขยมมานิ้งเมียนเรื่องปีจังอาขโมยช่วยอาขยมช่วยจ้าเรื่องตีมวยนิ้งกูกำแต่สนับสนาจมวยน้องไปขยมเตียงกระนั้นเลยนิ้งคอยอนาคตนิ้งในขมิ้งอาโรคอนาคตบ้านเดินช่างนะจ้ากำจะจะลำอัศร์ลักจำเตียวขยมจีเนจจำเรียงจิตทอมาดาเตให้สำรับกาโกซำจีมวยตัวสนิกจนมันท่านเนี่ยนุจีเอาไว้เอาแต่ความตอนยังขยมยังขยมสภาพกรมจินไหมโลกจมเตียวกูแต่ห้ามประเดี๋ยวบ้านโลกจมเตียวเป็นเต้ยกับอาเชสลาสนาจมวยนั่งยังขยมเตอร์เต้ยให้เรื่องมวยตีโลกจมเตียวเหมือนใบปรับก่อนยังขยมดังได้ทายโลกจมเตียวห้ามมันอายังขยมเตะต้อนจมวยนั่งโลกนัทธาระได้จะกูดันดังระบาดก้นใส่โลกจมเตียวแมนตีนิ่งฉลาดนิ่งกูแต่เฝ้าอสัมนั่งถนัดระบาดนิ่งจ้านิ่งขยมมันเห็นตีเอาไปเอาไปกอดได้เอาแต่ปะปอดดักเกตโยนั่งเกตแต่ซาประบาดนิ่งขยมนิ่งขยมคลาดปลุกตัวสนิทกับจนตัวเต๋อเพจจานเกสกอนนิ่งขยมอันในใจบันทาสกอนนิ่งขยมจานจียงโลกจมเตี้ยเตี้ยพองเรื่องนิ้งก็เงยเต้โลกจำเตียวขยมเอานิ้งจีเลิกดำบงก็จีเลิกจำกรอยได้ขยมยกประมาณ10,000 ดอลลาร์นี้ส่งไอ้นิ้งเช่นอาชีพปีเนี่ยตั้งปีลูกจมตีขย่มเจสัยจมเรียมเหมือนเนี่ยขย่มโลดท่าสำแดงตีอาไปอาไปได้กระบาดนึกอดำกระเตะขย่มขย่มเหมือนโลดไล่จำนายประเนี่ยลูกจมตีจอดตะวันจ้อขย่มเหมือนเห็นตัวตีเนียงขย่มก่อนจะปรับลูกจมตีท่าประอาจะอย่าไปอาไปบ้านจังอ้อสำหรับเน็ปซีได้ใกล้ตระอาได้จับบ้านประจำนายเนียงขย่มเนียงขย่มกราบแมนตายเนียงขย่มมันเคยประทับจิตกันแต่โยรบานเนียงขย่มไล่นิ่งอายุสระบ้านนังก้นใส่ขย่มนิ่งกูตายบาขย่มมันจะลำตีแนงเกยเนียงกัลยานนึกบัดบองเมนตีแนงเกยเกยเนี่ยที่ดาเมนตีบางจังแนปัจจัยกาลยานเมนไฮบางจังไอปัจจัยธิดาไฮกาลยานธิดากาลยานธิดากาลยานให้จอมแนมาประเทศนี้เป็นกายได้นั้นก็จะมาได้มีระบักขย่มให้ก็ต้องจะมาได้ระบักขย่มได้บางจังนิ่งกึนิ่งคือจะใส่ไม้ก้นระบายนั่งหาใส่ไม้นี่คือจะมาได้ระบักขโมยตั้งปีวงเวงขโมยเต้เม้งได้การตำแหน่งตำนองจมวยเกราะการปิดเก้คือจะมาได้ระบักไอเรื่องได้ปลอดคะแนนนู้คือมาปีเม้งเมื่อทายตอมไอมันล้อตรงมันหายตัวก็จะมาสลบขมายดำใบรกไอหายนั่งก้นแต่ก็จะมารกไอมันเคยซ้อแน่ในประเทศจ้าเกท่าไอชอบในหายไม่นี่เกี่ยมอะไรหรอบ้าไอ้นะก้นขยำขมิบมาได้ขมิบอะพกเตะมินดังเตะไม่เจ้าขยำไอ้นะกับเปรี้ยรักแต่รักสกัดไอ้สักตาเมื่อไหร่ไอ้แล้วประนัวลูกจำเตียวโยฝาพระนอสกัดไอ้สนาห้าหรอบ้าขยำเตี๊ยตาตาลวดเตะมินมินชายเตะเบอร์ไม่ขยำมันเข้าไปสักเตี๊ยไหนขยำขี้รถไงนุเต้ก็ป้องจ้าป้องจ้าไอ้เห็นมึงไงมาได้ไอ้จังพ่อเนี่ยตายตัวเจี๊ยอย่างนั้นแกก็เจี๊ยมาได้หรอกบ้าไอ้ได้ไม่ไปขยำไหม
ៅផ្សារទិញតុក្កតាឲ្យកូនណាណែកូនពាក់ខ្សែកូននេះទៅអឺអ្នកចាំនិយាយបានហើយណាឈប់យំទៅចាំកុំយំអីណាចាំណាបានហើយឈប់យំចៅឈប់យំអូកុំយំកូនចាំអញត្រឡប់ទៅវិញសិនចុះចាំគ្នាដោះស្រាយរឿងនេះអើយធីតាជួយប្រកូនមកផងថាគ្នាសុំទោសអាម៉ាននៅទឹកហើយពូគេមិនលក់សោះមិនដូចយ៉ាងម៉េចចេះតែចង់ជួបមុខក្មួយប្រទេសប្រទេសកូនម្ដាយកុំមកលើពេកពូស្រឡាញ់ក្មួយកុំធ្វើអញ្ចឹងពូមិនកាទេតែម៉ែដឹងច្បាស់ជាស្រាប់ហើយណាចោលរត់ទៅណាពូកុំពូកុំកុំរើនៅស្ងៀមកុំរើណាជុំពូស្រឡាញ់ក្មួយអ្នកកលយាឯងប្រាប់អញតាមត្រង់មកមើលតើឪពុកកូនក្នុងផ្ទៃឯងនោះជាអ្នកណានឹងអាចអញទៅរករឿងសួរនាំឲ្យវាដឹងសរខ្មៅមួយលោកអើយឯងមើលចោះវាមិនស្ដីវាចេះតែប្រយមយមយមយ៉ាងនេះអាចដោះស្រាយបញ្ហាអីបានទេកលយាប្រាប់ម៉ែមកកូនម៉ែនឹងរកយុត្តិធម៌ឲ្យកូនឬមួយក៏កូនចង់ឲ្យម៉ែខ្មាស់គេរឿងឯងផើមអត់ប្តីនេះម៉ែដើរទៅណាមកណាឬគេខ្សឹបគ្នាពីរឿងឯងតើឲ្យម៉ែយកមុខទៅទុកឯណាម៉ែខ្មាស់គេពេញទាំងបាត់ដបទៅហើយណាពូអះព្រះនារីយើងស្អប់មុខឯងណាម៉ែបើសិនជាកូនប្រាប់ម៉ែតាម៉ែយកមកទៅទុកនៅឯណាជីវិតគ្រួសារម៉ែច្បាស់ជាគ្មានន័យណាចុះកូនសឹកចិត្តខំមត់សង្កត់ចិត្តទទួលយកឈាមខ្មៅមួយដុំនេះចុះម៉ែសុំម៉ែនៅឲ្យបានសឹកចុះកូននាងម៉ែដឹកគ្មានថ្ងៃត្រឡប់វិញឡើយHehehehe
chưa lo chung tiêu đi tế. Alo. Ồ, bố trời tự liên Hong Kong mùi à tích nè. Khmui à tự liên chì mùi bố bàn tí nâng. Ồ, cái lúc bà bình thu bà giả cả khmui khá. Bà anh chẳng phù rung chăm nè. ប្រចាំបងជាមួយនឹងក្មេងស្រីអ្នកចម្រៀងម្នាក់នឹងមែនទេតាមពិតបងគ្រាន់តែចូលចិត្តនឹងមាននិស្ស័យជាមួយក្មេងនោះតែប៉ុណ្ណោះតាតែអូនខ្លាចបងជ្រុលជ្រុលបាទជ្រុលជ្រុលគ្រាន់តែជាការសប្បាយរបស់បងទេណាកុំភ័យពេកបងមិនភ្លេចប្រពន្ធកូនទេតែនាងជាតែនាងនោះយ៉ាងម៉េច ជាស្រីដតីអូនសុកចិត្តត្រមលេបថ្មលេបគ្រូតែចំពោះនាងគឺមិនបានចិត្តដាច់ខាតក៏យ៉ាងអូនមានអត់កំបាំងជាមួយនាងនោះមែនទេបានជាអូនខាត់បងអញ្ចឹងតែអូនមិនចង់ឲ្យនាងនោះមកនៅក្បែរជីវិតគ្រួសារយើងទេបើបងចង់នាំអ្នកណាទៅហុងកុងក៏អូនមិនថាដែរតែចំពោះនាងនោះអូនកុំខ្វល់ពេកបានទេអូនគ្រាន់តែចាំថាអូនគឺជាប្រពន្ធបង ไอ้มันบาดเจ็บจมูกชมเต้ชมเต้มันในไอ้บ้านฮะบ้านหรือเปล่า
บทเต้มาปูหลังบทเต้ตาบทเต้อยู่จังนะดาจานลูกจังเตียกอลยานนังเอาประมาณนั้นลูกปูหรือนังปูจะดอกสลายฮะขโมยกุมภีเอขยำมันจับเมียนชมดทางเจสไรเนี่ยจำเรียนได้จบปะได้แกนุตีปูนี่ยกขโมยแต่ในฮ่องกงในตีนุมินในอมรามินประเทศทมให้ปูกับมินกรมพ้นในตีนุสำหรับเอาขโมยรุ่นในจีสไทยบ้านปูนึงเอาขโมยชุบชีริ้งโดยสับไทยในตีฮะสำนักเจ็ดลูกปูขโมยออกก่อนแต่ขโมยเยอะทางเบี้ยมันเข้าปีกการมวยตองได้ดอกในเลิศทมองเรือกสาริกาในขนมตรงเมียนุตีกาปัดขโมยไตรอ่อนนะได้ลูกปูรับอ่านอันนัดขโมยโดยได้ลูกปูทว่าปีมนุษย์ไต่บ้านให้ไอ้เห็นเมื่อไงมาได้ดอกบ่อไอ้พ่อไงแต่ตัวเจี๊ยจังนากระได้เกี๊ยเจี๊ยมาได้ดอกบ่อไอ้ให้จังหอยนะเกะกบตากำนักได้อังได้บดเดขมุสออกปูแมนตัวตาปูในขวาจันหลอดตรองนะเตือนทุกอ้อยขมุสเหมือนปิ้งจันหนังปูแบบนี้ขวาไอ้กิจจบได้จำมากระโก้เตะลูกปูขยำมันบานสับลูกปูเริ่มมาซาลูกปูนู่นเตะใต้ขยำส้มกรอบลูกปูตรำใต้เจลูกปูเรื่องเจ้าปกพอตาบานเต้ชีกนทอกับบานบานเจ๋งตาโกนจองเตะฮ่องกงจีบุนึงป่าเต้ปอบรมเต้ป้าหนึ่งรีบชอบอ้อนนะตาโกนจองเตะเต้จ้าลูกตาโกนสบเอากันเกิดอะไรนะบอสสลังอ้อนสลังบอสตั้งรัตนาได้ยินจังปีนี้อ้นมารอบองเตียงหยุมมันคล้ายปามาอ้นรกเรื่องที่ฮะลูกปากอดตาฮ่องกงตั้งแต่ปีประจำนายมาเวงกอดตาสมรภูมิมัดกอดชมุทิดาไอ้อ้นนั่งมือเตี้ยแต่อ้นนักบองเต้ก็มารอบองนั่งนะชักกูแต่ดังระบออ้นจำไม่ได้หายบองก็ในยี่ปีไม่ได้นั่งไอ้กูตาในยี่ปีเรื่องเจิงเวงน่ะแง่ติดกร้อยบ้องเติร์สตรอกบารังบิงไฮตาอ่อนพร้อมเติร์จมวยบ้องเต้บ่าพร้อมยืนในริบกาจมวยขึ้นในตีนู่ปัดแม่นะบ้องดังเต้อ่อนเมมไตปูไฮอ๋อปัดแม่นะอ๋อบ้องตรีอ่อนนะทำไมอ่อนกัดสมานท่าบ้องไอ้อ่อนจกก่อนเจ๊งระนาบ้องมันบานเกิดโดยจะอ่อนยืนนู่เต้บ้องจอกบานก่อนมันตอนจังบ้านก่อนเต้ออนจังสกอตเจ็ดบองไอ้บ้านอยู่บันไตดำใบอยู่เจ็ดคณีเตอร์เรียบการเตอร์เวียมันชลุคณียึงรุ่นในจิ๋มวยคณีจิ๋มวยชนะแต่หายนี่ออนในมันตอนอยู่เจ็ดบองติดแมนเต้ใบชนะปรามชนะกันแต่อยู่กันแต่ประสาออนมันคลายบองไหนให้แต่จ่าออนเต้บ้าบ้องเมียนทำไมออนกายคลื่นจกทำไมเมียนไอ้เข้าคลายคณีพังนึงกิดกิดเต้ออนอรบอยู่เต้จ้องคลายจีอรบแต่ให้ปัดแมนให้ออนมันแมนจีประเภทเนรีได้บังเวลกันตอยจังกรามมันจมนุตบ้องจ้องสู่ออนถาตาออนพร้อมจะเป็นชิมวยบองได้หรือออนบองแต่นะเต้บารังลูกไอ้ตาบารังไงออนเต้โอ้ต้องเต้นจังแต่ของไอ้ที่ขวดนะស្រីម៉ៅបាក់ឡានចេញទៅតាមានទូរស័ព្ទតាក់ទងអីមកខ្លះទីខ្ញុំទូរស័ព្ទទៅដែរ
bàn tay niềng bật tẹt tôi mặt bàn sao Poppy khi em tay cái lại anh chiến đã là ní phía tha cái chốt chiến bắt ta hai ta sẽ mang cái tay mát tới nó tết lo ta chỉ môi nằm pro nó tết đắng ó khi em thua lên niềng vậy tha đây chỉ chẳng tới Hong Kong có ai thả bàn tay bàn chân thì đã anh chắp tu được sắp tới xuống mưa bà tam ông dốt ra hai chữ từ cần lại chỉ chấm tí ai không bình thường ate trong tay tờ đá tay khi mình là tờ thua sao giang mày tẹt tông tờ vật tay ban tên nắng niệm bật tu được sắp hai cơ mình thì đàn ấy ban chụp ở tay tí tham ấy à tí ấy à bà hai tờ rôn tí ấy nếu mình rước bằng tích bằng tôi được nông tí tốt chất bằng bán có bạc lan trên tay anh chân cha mình tờ rôn nếu nơi cả lại như rôn tí cho cái anh lộ bán chú anh chân mình ở con hai ชีวิตขมังเวียดีเมียนเปคลาอาจสบายเจงชีวิตใส่เนจจำเรียงโดยสับไงนี่ฮัดไอ้กับไม้ปูปีแบบนี้รุงตีบองเป็ดมันแต่จิตสบายปนตายไม่ตัวเจ้หายรุงจำตัวใส่หมาบ้านครุบเปลี่ยนเตียงอบังแพ้บ้านสันออนแต่อันไม่ได้บังขังออนตีบ้องเพื่อมันยังขีนคอร์ดหายข้างออนเตอร์เรื่องเพลจิบันเอาไว้ได้ออนกระทำวิปัสสาออนได้บ้านละอบ้องจิบ้องพร้อมก็บ้านละอประสาหายก็สมโจรมช่วยเตรียออช่วยออนปนอได้บ้องแพทย์บ้านละออนขยมนะขยมขยมไปตอบสนองบ้องกลายปีกระบบ้องโดยจิบ้องพร้อมปนอเตบ้องดังเตไอเลนนี่เอาไปเอาไปโดยจิอัมบ้องร่มจุ่มแกะมกน่าสายมันจังตีพลอยละอ้อได้ขยมเจริญกือเตยกันเตยชงายกือกันเตยประสาบะบองเมียนไม้ได้ขยมตาบองสบายจัดยังหนักได้ไม้จีเนปดอจีบันไม้จีเนปดอไปอย่าไปถึงอ้อได้ไม้บินไทยนี่ประหารจีกอดขมิ้นพลอยเจริญโดยจะมาเป็นนิ่งจังบ้องบ้านในทางขยมตรึตัวตัวสกอกอดเจ้าไม้แมนตีเรื่องนี้บ้องมันหิมของคอมเต้แต่บ้านไม้มีมาได้มาเนี่ยหนึ่งกีก็ออกมาอย่างได้บ้องบ้องไม้เดี๋ยวพี่จะนะจำจุดบ้องจุดไม้ก็จะไหนบัดให้อ๋อก่อนมาไหนตีต่อยังเตะบ้องต่อโอ้ยมาให้มาให้โอนบัตรไตโอนบัตรไตอ้อยบองสมตัวนะได้บองเมียงกายยุ่ยจะล้อมแต่เลอรูโอนมิงขยำมันไอเต้ขยำจ้ารถในจมวยเต้กลายประสาทเชียงมันนุนามิงปะโถปะโถหาได้ก้อนใหญ่แบบนี้โอนจะสนใจกอดไปเป็นนามาแต่ออนดังเอมาไอหนึ่งมิงไอหนึ่งนะติ๊กมายกพายก้อนบานเกงเต้จำนายลูกดอกเต้นลูกตราเป็นนุก็ผุยบรอมไปไอ้ได้ไม่ก่อนไม่ฮัลโหลจำเรียบสู้ส่งตรงลงจำเรียบก้อนละยาไปเต้จ้าจ้าส่งลงจำเรียบตุ๊บสมาร์ทได้ช่องมีดำลังมาล้อจ้องจำเรียบยุ่นฮอดได้ลูกองค์ยาฤทธิ์ศักดิ์จิตฮ่องกงนุกไอ้แล้วนี่เทียบมาตาหายมาจนหอทะเล
จนหอดแล้วลูกจุ่มเตียงโอ้ยโอ้ยปะท้อลูกจุ่มเตียงปะท้อเปียกเชียมลางคลังนะจังหวะแบดงดาขอบปรอกกระไดเนี่ยจังเงือกของพงทัดขนมเพียบปรุถนัดนะบังนอดตาขยำอาจะยกมาขยำอันตีลูกจมเตียวของพงทัดในขนมการสังโครเชียบอันตอนเป็นนิคมินานามันเนี่ยอายโจตัวสูสกตัวกอดมันตีมาป้าตาในจิกรรมไอจิตคลางตะขมุยมาอ้ายประกอบเยี่ยมมันไอ้เต้ก้มออกสังคมไอ้บอกช่วยมาขยำพองนะขยำขมิ้นเนี่ยนาตีปังเต้การจิตคลางเต้ตัวชื่อยานาก่อนเนยเมียนบอกได้นะจังไม่จังไม่จะหายลูกมูโดยเด็กชมบันจะเบียบหายไปกอดทัดในขนมดำนาคาจงกรอยกรมกรุเปตไอกระเตะปรังอภิสมันตะเบียบหายแต่มันอาจจุยในจมือบานลายเป็นนี้กรมกรุซาในจมืออาจจุยมือในจมือบานขนมดังหาบจงกรอยตายเตยจุยเลือกตึกจุดในจมือกรมนอมเพียบตอสลดดอลในจมือนะอาชัมลายมาเอาลื่นหนึ่งมิ้งตูซาแผลท่าลูกจุดเตะก่อนหลายยามมีสพิษเพิ่มทนนะตอนในประตูคานอกตู้ชี้อย่างน้าก็กอดชี้มาได้แต่บ่าอ่อนได้อ่อนมาไต่โจมาโจไต่มาโจมาก่อนมาใส่มาก่อนมามาอยากมาจะหายมาบังนัดบังก็เชียร์พี่แจ๊มันดัดบ้องทาเต้มาขยำปัจเจียมันไอเต้
េមែនទេម៉ាក់មិនអីទេកូនកុំយំណារិនណាស្រីម៉ាក់គេជាបងស្រីកូនជប់ខាងនឹងគ្នាទៀតតែម៉ាក់ចាំពេលនេះដើម្បីកូនស្គាល់គ្នាថាពួកឯងជាបងប្អូនខ្ញុំគ្មានបងស្រីធំនឹងទេມັນប៉ាត់ទេម៉ាក់រវើរវាចេះដឹងបងណត់ទេខ្ញុំគ្មានបងស្រីធំនឹងទេចាញ់ទៅចាញ់ទៅយើងគ្មានបងស្រីដូចជានាងទេវតៃវតៃឈប់សិនអាប់បងសិនស្រីម៉ៃស្រីឈប់សិនស្រីម៉ៃឈោងឈប់ស្រីម៉ៃអ្នកមីងកល្យានមានពាក្យខ្លីណាស់សម្រាប់ជីវិតគាត់អ្វីដែលអូនអាចអធិស្ឋានឲ្យគាត់បានគួរតែអធិស្ឋានឲ្យគាត់អូនបំពេញកតបកិច្ចជាកូនកតញ្ញូនៃដង្ហើមចុងក្រោយរបស់គាត់ផងទៅបានទេបើអូនមិនយល់ដល់បងទេគួរតែយល់ដល់អ្នកមីងធីតារឿងនេះគឺខុសមកពីមីងឯងដាក់ទោសមីងមកចោះកុំដាក់ទោសនឹងម្ដាយឯងអីម្ដាយឯងល្អនឹងឯងណាបានផ្ញើប្រាក់មកឲ្យឯងជារៀងរាល់ខែដើម្បីចិញ្ចឹមឯងអ្វីដែលខុសគឺមកពីមីងមើលឯងមិនបានល្អមិនដ ਾਇ ឯងវងវែងបានមីងខ្មាស់ខ្លួនក៏បដូរទីកន្លែងដែលមិនឲ្យម៉ាក់ឯងដឹងម៉ាក់កូនគ្មានម្ដាយឯណាដែលមិនចង់ឲ្យកូនល្អនោះទេណាលោកដុកទ័រមានកាយលោកអ្នកជំងឺស្រែករកស្រីម៉ៅខ្លាំងណាស់បើសិនជាអាចចូលទៅជួបបានក៏ជាការលើកទឹកចិត្តបំបត្តិការជួយចាប់ដល់អ្នកជំងឺដែរតោះអូនបងសំវណ្ណាតើទៅណាកូនមីសំវណ្ណតោះស្រីម៉ាក់តោះម៉ាក់កូនម៉ាក់ម៉ាក់កញ្ញាស្រីម៉ាក់គេនៅក្បែរឯងហើយម៉ាក់កូនកូនជប់ខឹងនឹងម៉ាក់ហើយបាក់សំកូនមកយ៉ាបាក់កូនមិនហៅម៉ាក់តែកូនត្រូវទទួលស្គាល់ប្អូននឹងជួយឲ្យប្អូនបានរៀបការជាមួយប្រុសនោះផងប្រុសនេះគឺជាកូនបំណងរបស់ប៉ារណាគេល្អនឹងម៉ាក់កូនជាកូនល្អរបស់ម៉ាក់កូនជួយដល់ម៉ាក់កូនជួយដល់ម៉ាក់នៅគ្រាចុងក្រោយម្ដងទៅណាម៉ាក់ដឹងថាម៉ាក់ស្អប់ម៉ាក់ខ្លាំងណាស់ខ្ញុំជួយប្រាប់ជួយប្រាប់ដាក់ចេញពីលឹកនោះខ្ញុំឈប់ឲ្យម៉ាក់ហើយបាក់ចិត្តទៀតហើយបន្តកល្យាណកល្យាស្រីម៉ាក់គេព្រមទទួលស្គាល់អញថាជាម៉ាក់ហើយកល្យាម៉ាក់កល្យាម៉ាក់ម៉ាក់កូនយកប្រាប់តាម៉ាក់ហើយម៉ាក់លើសម្ដីកូនទេម៉ាក់ម៉ាក់ម៉ាក់កូនខុសហើយម៉ាក់លើកូនហើយទេម៉ាក់កូនជួយប្រមគ្រប់យ៉ាងដើម្បីម៉ាក់ហើយម៉ាក់អើយម៉ាក់បាត់ផ្នែកឡើងម៉ាក់លើកូនហើយទេម៉ាក់ម៉ាក់កុំទៅណាចៅកូនណាកូនយ៉ាងកូនម៉ាក់ចូលមកខ្ញុំផងណាម៉ាក់
ូនហើយហើយមិនបាត់ទេរមឋានសុខហើយមិនបាត់ទេខ្ញុំទៅរំដាចាំម៉ាក់ហេតុអីក៏បានស្លាប់ចោលកូនហេតុអីក៏អាយុខ្លីម្ល៉េះកលយ៉ាងបាស្លាប់ចោលកូនហើយកលយ៉ាងមិនគួរព្រួយអីក៏បានស្លាប់ចោលកូនទៀតក៏មិនដាល់បានធ្វើអ្វីឲ្យម៉ាក់សប្បាយចិត្តទេឥឡូវនេះម៉ាក់ស្លាប់ចោលកូនហើយអ្នកឯងអ្នកឯងតែម្នាក់គាត់ដែរជាដើមហេតុធ្វើឲ្យប៉ាម៉ាក់របស់យើងស្លាប់ចឹងតែអ្នកឯងចេះតែផឹកពីយើងទៅអ្នកជាស្រីចង្រៃបំផុតអ្នកជាស្រីចង្រៃណាស់ជប់សិនបតីបតីជប់សិនបតីបតីជប់សិនអត់បានជឿប្រាប់ជាមួយនឹងម៉ាក់តបស្នង10ម៉ាក់13ភាពកតញ្ញូបងក៏ប្រែប្រួលអីនេះជាការពាររបស់អូនទេតែបងស្រឡាញ់អូនបងត្រូវការអូនណាតារណាគឺជាបងស្រីអូនណាប៉ាក៏ស្លាប់ម៉ាក់ក៏ស្លាប់បើគ្មានបងទៀតតើអ្នកនៅតែជាយ៉ាងណាតែបងបងចាត់ទុកថានេះគឺជាការសុបិនអាក្រក់ទៅចុះបានសាប់មកចាប់អូនទៅអាមេរិកហើយបតីបងបងបងស្រឡាញ់អូនណាតែវាមិនអាចទៅរួចទេត្រូវតែទៅរួចការពិតយើងទាំងពីរស្រឡាញ់គ្នាខ្លាំងណាស់អូនកុំកុហកខ្លួនឯងអីបងមិនយល់ព្រមទេអ្វីដែលអូនបានសម្រេចចិត្តហើយអត់បង្ខំចិត្តធ្វើអីបានទោះជាឈឺចាប់ប៉ុណ្ណាក៏ដោយប៉ុន្តែបងគ្មានពាក្យអ្វីក្រៅពីប្រាប់អូនថាបើគ្មានអូនទេបងក៏មិនរស់បានដែរពាក្យនេះហួសសម័យទៅហើយចាត់ទុកថាយើងជាមិត្តនឹងគ្នាទៅចុះជាមិត្តអេពតៃពតៃសុំខមាទោសកុំឲ្យកូនមានការមានពីទៀតហើយកូនក៏សុំអាចម៉ាក់ទៅកាន់សុគតិភពកុំឲ្យមានកម្មពៀរវិរៈដូចជាតិនេះទៀតម៉ាក់កូនលាសិនហើយសំលោកប៉ាអ្នកម៉ាក់អភ័យតោឲ្យកូនផងនឹងជូនពរកូនទាំងពីរនាក់ឲ្យជួបតែសេចក្តីសុខសំលោកប៉ានិងអ្នកម៉ាក់ទៅកាន់សុគតិភពចាស់អើប្រអងងាយប្រអងប្រអងជួយខ្ញុំម្ចាស់ផងពេលនេះពួកគេតបាត់អស់ហើយទៅអស់លេង
ខ្ញុំមិនចាស់នៅតែម្នាក់ឯងទេកណ្ដោចកណ្ដែងណាតែថ្ងៃណាពេលណាខែណាឆ្នាំណាទើបខ្ញុំមិនចាស់មានគូកូននឹងគេតែសាធុមិញតែគាត់និយាយអីជាមួយអូនចាស់គ្មានអីទេក្រៅពីសរសើរអ្វីដែលអូនសម្រេចចិត្តហើយអូនបង្ខំចិត្តធ្វើអីបានទោះជាឈឺចាប់យ៉ាងណាក៏ដោយជាមិត្តណាប៉ុតៃប៉ុតៃប៉ុតៃនេះបងមិនយល់សពទេបងមិនយល់សពទេអូនរបស់វិញហើយបតីបងត្រីអស់ខ្លាំងណាស់ស្នេហ៍ស្រីប្រងថ្លៃមិនកិនឬនៅបើបងស្នេហ៍ទៅសូមគុំស្នេហ៍តែមាត់ស្នេហ៍ប៉ិនត្រូវកិនឲ្យបានមាត់ចត់ក្រោយក្រោយគ្មានអ្នកណាបន់ទោះអ្នកណា